រតនតយស្សវន្តិមិខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះប្រជុំ3នៃព្រះត្រៃរតន៍ជារតនៈដ៏ឧត្តុង្គឧត្តមជាទីគោរពសក្ការៈចំពោះមនុស្សនិងទេវតាទាំងឡាយដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ក្រៃលែងសព្វសពកាលសូមនមស្ការចំពោះព្រះវិបស្សនាចារ្យកៅវត្តខំសឿនអនុប្រធានពុទ្ធមណ្ឌលបស្សនាទុរៈជាទីគោរពសក្ការៈសូមនមស្ការចំពោះព្រះបស្សនាបញ្ញាមុំអិនអនុប្រធានពុទ្ធមណ្ឌលបស្សនាទុរៈជាទីគោរពសក្ការៈសូមនមស្ការចំពោះព្រះធម្មាចារ្យព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពរាប់អានសូមចម្រើនពរចំពោះធម្មាចារ្យធម្មាចារនីសីលវន្តសីលវតីបាសកបាសិកាទាំងអស់ជាទីរាប់អានក្នុងព្រះធម៌ដ៏សប្បុរសថ្ងៃនេះជាថ្ងៃមួយដែលយើងទាំងអស់គ្នាជាសិស្សគុណរបស់ព្រះអង្គគ្រូធម្មបាសនាសំទឿនកេតធម្មោបានតម្កល់នៅក្នុងចិត្តដើម្បីធ្វើនៅសក្ការោតិគរុការោតិមាននេតិបោជេតិបរមាយៈបោជាយៈបតិបតិបោជាចំពោះសេចក្តីប្រឹងប្រែងក្នុងការរៀបចំព្រះពុទ្ធសាសនាជាពិសេសផ្នែកវិបស្សនាទុរៈឲ្យតាំងនៅក្នុងប្រជាណាចក្រកម្ពុជាដើម្បីជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់ព្រះសង្ឃដល់ពុទ្ធបរិស័ទទូទៅដែលបានជុលនៅព្រះបរិយត្តិធម៌ហើយនោះបានស្វែងជុលនងវត្តប្រតិបត្តិទៅតាមព្រះមច្ចរិយធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសនៃការរួចចាកនៃសេចក្តីទុក្ខពោលគឺព្រះនិព្វានទៅតាមអថង្គមគ្គទាំង8ជាបដិបទាដែលប្រព្រឹត្តទៅដល់បរិសុទ្ធដោយសិលសមាធិបញ្ញាវត្តប្រតិបត្តិដ៏ល្អនេះទោះបីជាព្រះអង្គបានចូលអនិច្ចធម្មកន្លងទៅ19ឆ្នាំហើយវគ្គវិក្រតិកាគរុកុសលបានបន្តពីព្រះអង្គមកដល់ថ្ងៃនេះលើកទី19
ក្នុងការផ្សព្វផ្សាយធម៌វិន័យដែលតាក់ទងទៅលើផ្នែកវិបស្សនាដែលជាបងសម្រាប់ពង្រឹងនៅសមត្ថភាពទាំងធម្មចារធម្មចារនីសីលវន្តសីលវតីបាសបាសិកាព្រមទាំងករណាមចាស់គ្រប់ព្រះអង្គដែលមានភារកិច្ចទូនាទីព្រមទាំងបានសិក្សាស្វែងយល់ឲ្យកាន់តែជ្រាលជ្រៅទៅលើពុទ្ធិការបស់អង្គនៃព្រះសម្មាសម្ពុទ្ធគោលនៃការសិក្សាពីក្រិតការគរុកុសលនេះយើងបានសិក្សាទៅតាមលំដាប់នៃការរៀបរៀងរបស់ព្រះអង្គគ្រូធម្មបស្សនាសំធឿនដែលមាននៅក្នុងសភុក្រិតការគរុកុសលនឹងជាឯកសារគោលព្រមទាំងតកតងទៅក្នុងបត្រៃបិដកអត្ថកថាដេកាដែលប្រធមមិជាធម្មចារនីមានបទពិសោធន៍ទាំងព្រះបរិយ័តទាំងការប្រតិបត្តិម្ល៉េះហើយកិច្ចនៃការប្រតិបត្តិគរុកុសលនេះយើងសង្កត់ធ្ងន់ទៅលើផ្នែកទាំងពីរវិជ្ជាសម្បត្តិ1ចរិយាសម្បត្តិ1វិជ្ជាសម្បត្តិសង្កត់ធ្ងន់ទៅលើការសិក្សាទាំងទ្រឹស្ដីទាំងការបប្រតិបត្តិទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់ដែលបានត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណលហើយវិជ្ជានេះជាវិជ្ជាមួយប្រកបទៅដោយកម្ភីរភាពជ្រាលជ្រៅណាស់សម្រាប់ការត្រាស់ដឹងរបស់ព្រះអង្គមិនត្រឹមតែជ្រាលជ្រៅទេការត្រាស់ដឹងរបស់ព្រះអង្គនេះប្រកបទៅដោយទុគតសោសត្វលោកទាំងឡាយបើមិនបានប្រតិបត្តិឲ្យខ្ជាប់ខ្ជួនឲ្យខ្លាំងក្លាទេឃើញបានដោយកម្រមិនតែប៉ុណ្ណោះការត្រាស់ដឹងរបស់ព្រះដ៏មានពភាកជាធម៌មួយដែលប្រព្រឹត្តទៅទុរៈនុពោធោចាត់លោកទាំងឡាយត្រាស់ដឹងបានដោយកម្រតិចណាស់តលតែលះបង់ប្រើនៅបញ្ញាញាណទៅតាមបដិបទាដ៏បរិសុទ្ធរបស់ព្រះអង្គទើបអាចត្រាស់ដឹងនឹងបានមិនតែប៉ុណ្ណោះព្រោះធម៌នោះ
សន្តោជាធរសម្រាប់ជីកផ្ដាច់កោះរំលើងកំចាត់នៅសេចក្តីទុកគ្រប់ចាពងអោនទៅព្រះនិព្វានជាធរដ៏ស្ងប់ក្រៃលែងមិនតែប៉ុណ្ណោះធម៌របស់ព្រះអង្គដែលបានត្រាស់ដឹងនេះបនិតោគឺជាធម៌ដ៏ឧត្តមដែលសត្វលោកទាំងឡាយចង់បានជ្រាបច្បាស់តលតែសិក្សាប្រកបទៅដោយសាធុកੰអនុគហេតធវាសិក្សានឹងដល់ប្រពៃទៅតាមលំដាប់ពពៈបដិបទាពពៈសិក្ខាពពៈកិរិយាសិក្សានឹងក៏តាមលំដាប់ប្រតិបត្តិនឹងក៏ទៅតាមលំដាប់ពពៈកិរិយាកិច្ចនងការធ្វើឲ្យជាក់ច្បាស់នោះក៏មានជម្រៀលទៅតាមលំដាប់ដូចជាជ្រាំងនៃសមុទ្រមានជម្រៀលបន្តិចម្ដងបន្តិចម្ដងរហូតទៅដល់ទីដ៏ជ្រៅទៅតាមអវាទរបស់ព្រះដ៏មានពភាកព្រះអង្គទ្រង់បានសម្ដែងមិនតែប៉ុណ្ណោះធម៌របស់ព្រះអង្គប្រព្រឹត្តទៅអកតវចរោមានសភាពដ៏ក្រៃលែងដ៏សភាពដ៏ក្រៃលែងពលត្រូវដោយបញ្ញាញាណទើបអាចជាច្បាស់ដឹងច្បាស់នៅសភាពវិបត្តនោះបានព្រោះសច្ចធម៌នេះជាធម៌មួយតលតែមានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងទើបអាចសម្ដែងទើបអាចបង្ហាញអំពីដំណើរនៃសភាវិបត្តព្រោះធម៌នេះចេញអំពីវដ្តមិនតែប៉ុណ្ណោះទេព្រះអង្គលោកសម្ដែងថានុបណ្ណោធម៌នឹងឯងល្អិតណាល្អិតព្រោះអរិយសច្ចៈទាំងទុក្ខសច្ចៈសមុទយសច្ចៈពីរនេះល្អិតដោយវិបស្សនាដែលទៅឃើញនៅរូបបរមត្ថនាមបរមត្ថទៅឃើញនៅហេតុបច្ច័យរបស់រូបនិងនាមទៅឃើញនៅសមញ្ញលក្ខណៈរបស់រូបនាមស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តាទៅឃើញនៅសភាវៈនៃរូបនាមក្នុងការកើតនិងការរលត់ឃើញនៅសភាវៈរបស់រូបនិងនាមបៃធ្លាយអស់ទៅសូន្យទៅអសរੰងមិនមានខ្លឹមសារធ្វើឲ្យសត្វទាំងឡាយមាននិព្វទាននើយណាយហើយប្រឹងប្រែងរលោះចោល
នៅអាទៀនអ្នកដោយសេចក្តីមិនប្រកាន់នៅក្នុងរូបនៅក្នុងនាមដូច្នេះយើងគ្រាន់តែឮពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងយើងគិតពិចារណាទៅថាជ្រាលជ្រៅណាស់ហើយក៏មានតម្លៃបំផុតសម្រាប់ប្រកណ្ណាមចាស់គ្រប់ព្រះអង្គសម្រាប់សីលវ័នសីលវតីបាសកបាសិកាដែលមានបញ្ញាបើបដិសន្ធិវិញប្រកបទៅដោយត្រៃហេតុផុតចាកអំពីអនន្តរិយកម្មប្រកបទៅដោយសមាទិដ្ឋិមានសទ្ធាជឿជាក់ច្បាស់លាស់ប្រកបទៅដោយវិរិយភាពអាតបីមានឆន្ទៈពេញចិត្តមោះមុតលះបង់ប្រើដោយយោនិសោមនសិការៈប្រកបទៅដោយបញ្ញាបានសិក្សាច្រើនមកបន្តជាមួយព្រះធម្មវិបស្សនាសម្ពុទ្ធិកេតធម្មោជាមួយនឹងព្រះអាចារ្យឥតពីព្រះអង្គទៅរួមជាមួយនឹងពុទ្ធិកានៅក្នុងខ្សែអាត់ជាមួយនឹងការបត់ពិសោធន៍នៃអាចារ្យគ្រប់រូបដែលពាល់ត្រូវក្នុងសភាពពិតក្នុងដំណើរនៃការប្រតិបត្តិព្រោះធម៌នេះលោកបញ្ជាក់ថាបណ្ឌិតោវេទនិយោតល់តែពួកអ្នកប្រាជ្ញបណ្ឌិតទើបអាចដឹងបានជ្រាបច្បាស់បានអ្នកតតអ្នកប្រាជ្ញបានអត្ថកថាលោកខៃសេចក្តីថាតើអ្នកប្រាជ្ញម៉េចទៅពួកបណ្ឌិតនឹងម៉េចទៅបានអាចទៅឃើញទៅដឹងនៅក្នុងសភាវៈពិតនៅក្នុងសច្ចធម៌សំបីត្រឹមតែទុក្ខសច្ចៈសមុទយសច្ចៈជារូបបរមត្ថនាមបរមត្ថដែលឃើញទៅដោយវិបស្សនាលោកយៈបង្អោនទៅវិបស្សនាមគ្គណាបស្សនាមគ្គវិបស្សនាមគ្គនឹងគឺឃើញនៅក្នុងសច្ចៈ2និរោធសច្ចៈមគ្គសច្ចៈយ៉ាងអរិយសច្ចៈទាំង4នេះមានទាំងវិបស្សនាមានទាំងអរិយមគ្គឬក៏លោកពោលថាជាប់ដោយថាវិបស្សនាមគ្គយ៉ាងអរិយសច្ចៈទី1ទី2ឃើញច្បាស់ដោយការចម្រើនវិបស្សនាអរិយសច្ចៈទី3ទី4ឃើញដោយមគ្គសច្ចៈឬក៏អរិយមគ្គកើតឡើងទើបធ្វើឲ្យឃើញជាក់ច្បាស់នៅព្រះនិព្វាននឹងបានកាន់យកនៅក្នុងអារម្មណ៍ព្រះនិព្វាននឹងបានពេលណាដែលមគ្គកើតឡើងផលកើតឡើងមគ្គញាណកើតឡើងផលញាណកើតឡើងបច្ចវេគណញាណកើតបានធ្វើឲ្យជាក់ច្បាស់នៅក្នុងអរិយសច្ចៈលែងងឿងឆ្ងល់លែងសង្ស័យ
ទៅលើការត្រាស់ដឹងរបស់អង្គនៃព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់និងវិជ្ជារាប់តាំងពីវិជ្ជាដែលឧបាយធ្វើយ៉ាងដូចម្ដេចធ្វើឲ្យសិលវិសុទ្ធិយើងត្រូវតែប្រកបទៅដោយវិជ្ជាធ្វើយ៉ាងដូចម្ដេចក្នុងការចម្រើននៅសមាធិប្រកបទៅដោយបញ្ញាប្រកបដោយវិជ្ជាយ៉ាងដូចម្ដេចរក្សានៅចិត្តនឹងឲ្យផុតចាស់អំពីគ្រឿងសៅម៉ងមាននិវរណៈនេះជាដើមចិត្តអប់រំដោយបញ្ញាយ៉ាងដូចម្ដេចដើម្បីអស់ទៅនៃអាសវៈធម៌ព្រមទាំងដកចេញនៅអតានុតថេវិជ័យកិឆាសិលពតទៅតាមលំដាប់សិតទៅប្រើនៅបញ្ញាញាណរបស់យើងទាំងអស់គ្នាដែលត្រូវបានសិក្សាត្រូវបានប្រតិបត្តិទៅតាមលំដាប់ម្លោះហើយយើងទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធដ៏ជ្រាលជ្រៅដូច្នេះបានអត្តកថាលោកបញ្ជាក់ថាអ្នកប្រាជ្ញបណ្ឌិតនោះបានឃើញបានតលតែបុគ្គលនោះបានប្រតិបត្តិអ្នកប្រតិបត្តិទាំងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានវិបស្សនាកម្មដ្ឋាននោះវិបស្សនាលោកិយៈបង្អោនទៅក្នុងវិបស្សនាលោកកតរៈជាវិបស្សនាមគ្គទើបអាចឃើញនៅសភាវៈពិតនេះបានអញ្ចឹងបានលោកបញ្ជាក់ថាបណ្ឌិតោវេតនិយោអ្នកដែលឃើញនឹងគឺបណ្ឌិតអ្នកឃើញនឹងគឺជាអ្នកប្រាជ្ញឃើញច្បាស់ក្នុងការអប់រំចិត្តដោយបញ្ញាទើបផុតចាកនៅអាសវៈជាគ្រឿងដេកត្រាំនៅក្នុងសន្តានចិត្តនោះបានណាធម៌នឹងជ្រៅប៉ុន្តែយើងមានឧបនិស្ស័យប្រតិបត្តិនៅធម៌ដ៏មានជម្រៅរបស់ព្រះកណ្ណាមចាស់គ្រប់ព្រះអង្គញោមញាតទាំងអស់បានពាល់ត្រូវទៅតាមលំដាប់ម្លោះហើយបានពុទ្ធិកាលោកបញ្ជាក់ថាបុគ្គលដែលអប់រំចិត្តប្រកបដោយបញ្ញាដើម្បីអស់ទៅនៃអាសវៈតតស្ទាត់ជំនាញណាស្ទាត់ជំនាញនៅក្នុងសិលនឹងផងស្ទាត់ជំនាញនៅក្នុងសមាធិនឹងផងស្ទាត់ជំនាញនៅក្នុងបញ្ញានុបាទបញ្ញានុផងទើបអាចរំដោះនៅចិត្តរបស់យើងនោះឲ្យផុតចាកអំពីអវិជ្ជានិងតណ្ហាព្រមទាំងកាច់បំបាក់នៅឧបាទានមិនឲ្យប្រកាន់ជាប់ដេកត្រាំនោះបានទើបធ្វើឲ្យចិត្តរបស់យើងនេះស្អាតបរិសុទ្ធព្រមទាំងអស់ទៅនៃសេចក្តីទុក្ខមិនបន្តទៅដោយជាតិជារានិងមរណៈនៅក្នុងវដ្ដនឹងយ៉ាងតតែសិក្សាពុទ្ធិកានៅក្នុងគម្ពីរវិមុតតមៈថាឲ្យជំនាញធ្វើម៉េចជំនាញយ៉ាងគរុក៏អសលដែលព្រះធម្មវិបស្សនាលោកបានរៀបចំទុកនឹងត្រូវតែមានវិក្រិតកាគរុកោសលវិក្រិតកាធ្វើឲ្យជាក់ច្បាស់នៅក្នុងវត្តប្រតិបត្តិទាំងសិលទាំងសមាធិទាំងវិបស្សនាពាក្យថាវិក្រិតកាទើបយើងមានគរុកោសល
ភាពស្ទាត់ជំនាញបទពិសោធន៍ច្បាស់លាស់ដែលយើងយកទៅហ្វឹកហាត់ឲ្យថ្នឹកឲ្យស្ទាត់ឲ្យជំនាញคลายទៅជាព្រះធម្មាចារ្យធម្មាចារ្យធម្មាចារនីទៅជាអាចារ្យអាបពបត្តិចរធាតនឹងអ្នកប្រព្រឹត្តទៅដ៏ប្រសើរប្រសើរត្រង់ថាអត្តសទ្ធិជីវិតរបស់អាចារ្យនឹងធ្លាប់មានបទពិសោធន៍គុណធម៌ដ៏ពង្គោះទូមានចិត្តរបស់ខ្លួននឹងឯងឲ្យបានស្អាតបរិសុទ្ធហើយបរិសុទ្ធទៅបានប្រកបទៅដោយសាធុកាំងអនុគហេតវាគឺសិក្សាទៅតាមពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធនោះសាធុកាំងនឹងឲ្យប្រពៃឲ្យប្រពៃទាំងវិន័យប្រសូតព្រះអភិធម្មឲ្យប្រពៃពាក្យថាប្រពៃនឹងប្រកបទៅដោយសមាទិដ្ឋិឲ្យសមាទិដ្ឋិទាំងពីកាមាវចរៈរូបាវចរៈអរូបាវចរៈសមាទិដ្ឋិរហូតដល់លោកុត្តរៈនោះត្រូវឲ្យប្រពៃជាសមាពីព្រោះដំណើរនឹងប្រកបទៅដោយបញ្ញាញាណឲ្យត្រង់ទៅតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់នឹងការសិក្សាសូត្ររៀនការទន្ទេញការចងចាំអនុគហេតវាហ្នឹងខាងដើមហ្នឹងសំដៅយកព្រះបរិយត្តិហ្នឹងចាំផងបើចាំទៅទន្ទេញស្វាធ្យាយអត្ថកថាលោកបច្ចៈចឹងស្វាធ្យាយចងចាំនៅពុទ្ធវចនៈទៅតាមលំដាប់ចាំហើយអាចនិយាយបានអាចទេសនាបានអាចបង្រៀនបានបង្ហាត់នោះបានយល់អត់យល់សេចក្តីអដ្ឋបញ្ញាយៈយល់អត់ធម្មបញ្ញាយៈយល់ទាំងធម៌ធម្មានុធម្មបតិបត្តិបញ្ញាយៈយល់ទាំងរបៀបប្រតិបត្តិថែមទៀតដល់តែយល់ហើយព្រះអង្គទ្រង់បន្ថែមថាអាសេវិតពីនឹងបើចង់ឲ្យពលត្រូវទៅតាមសភាពពិតនៃការត្រាស់ដឹងរបស់អង្គនៃព្រះសម្មាសម្ពុទ្ធមិនទៅសិលវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធនៃសិលយ៉ាងម៉េចទៅចិត្តវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធនៃចិត្តដែលមានឈានសមាបត្តិមួយអលើដោយឧបចារៈតិដ្ឋិវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធនៃតិដ្ឋិដែលអស់ទៅអត្តានុតិដ្ឋិមិនទៅសេចក្តីស្អាតបរិសុទ្ធផុតចាកអំពីវិជេកិច្ឆាសេចក្តីសង្ស័យផុតចាកនៅគ្រឿងសៅម៉ងទាំងឡាយមិនទៅស្អាតបរិសុទ្ធក្នុងការដកចេញនៃតណ្ហាតិដ្ឋិនឹងមានអ្នកយល់អំពីមគ្គាមគ្គញាណទស្សនវិសុទ្ធិរហូតដល់បដិបទាទស្សនវិសុទ្ធិឃើញច្បាស់នៅបដិបទានេះអិណិតរេណះអត់មានទីដតីក្រៅអំពីសិលសមាធិបញ្ញានឹងបានអាច
សម្រាប់នៅសម្បត្តិដែលយើងអត់ធ្លាប់បានសម្រាប់គឺព្រះនិព្វានទើបទៅដល់គោលដៅមួយដែលយើងអត់ធ្លាប់ទៅអកតាំងទិសាំងគឺព្រះនិព្វានក្រៅពីនឹងយើងធ្លាប់ទៅហើយពុទ្ធិកាថាអញ្ចឹងប្រែតក៏ដោយរូបក៏ដោយដេរិឆានក៏ដោយអសូរកាយក៏ដោយមនុស្សក៏ដោយទេពតាក៏ដោយព្រំក៏ដោយចិត្តតែធ្លាប់ទៅធ្លាប់មកអស់ហើយប៉ុន្តែសម្បត្តិមួយគឺព្រះនិព្វានហ្នឹងបើទៅអានោះអត់វាមានសភាពអត់វិលនៅក្នុងវត្តដាក់វិវត្តដាក់ហ្នឹងទិសហ្នឹងតទៅហើយអកតាំងទិសសាំងហ្នឹងតទៅហើយអត់ត្រឡប់មកនៅក្នុងវត្តដាក់នេះវិញឯងអញ្ចឹងយើងធ្វើដំណើរទៅតាមលំដាប់ហ្នឹងអញ្ចឹងដើម្បីឲ្យពលត្រូវពលត្រូវហ្នឹងមិនត្រឹមតែបរិយ័តទេដើម្បីឲ្យអាសេវិតាពីប្រែតសេពសេវៈកប់បីសេពសោយឲ្យពលត្រូវបានព្រះអង្គថាភាវេតាពីតទៅចម្រើនឬយកបប្រតិបត្តិអកតាំងវចរังអត់អាចទៅគិតអត់អាចទៅស្មានអត់អាចទៅត្រេះរិះដោយគណិតស្ទង់ដោយយុបលវរិវិតកៈរបស់យើងឯងដឹកពុតិកាអកតាំងវចរังនេះយកទៅគិតយ៉ាងម៉េចក៏អត់ចេញណាស់តតែយកទៅចំរើយកទៅចម្រើនអញ្ចឹងបានលោកប្រើពាក្យភាវេនតពាក៏បីចម្រើនណាក៏បីចម្រើនដែលប្រកាន់នាមចាស់គ្រប់ព្រះអង្គញាតិយោមទាំងអស់ចម្រើនពលត្រូវហ្នឹងតិចក្តីច្រើនក្តីយកទៅចម្រើនប៉ុន្តែចម្រើនហើយមិនទាន់បានជាក់ច្បាស់លោកថាកំអល់ឈប់កដាលផ្លូវលោកបន្ថែមថាពហុលីកាតពាធ្វើឲ្យច្រើនតើធ្វើយ៉ាងម៉េចឲ្យដោះនៅគុណធម៌នឹងកើតឡើងបើមិនទាន់ដោះហើយកំអល់ឈប់ពហុលីកាតពានឹងបើសិលមិនទាន់បរិសុទ្ធទេធ្វើយ៉ាងម៉េចជំរះសិលដែលជាកុសលពីខាងដើមនឹងឲ្យបរិសុទ្ធដោយអំណាចនៃធម៌ទាំង5នឹងបានបរិសុទ្ធឲ្យតម្រង់នៅទឹកធិឲ្យត្រង់ដើម្បីធ្វើនៅបរិហាននៃការលះជាតតាំងគៀបក្តីវិខំបណិបបរិហានក្តីសមោឆេតបរិហានក្តីទៅតាមលំដាប់ដោយការចម្រើនឲ្យកើតនៅគុណធម៌បើកើតនៅគុណធម៌នឹងហើយបានព្រះអង្គថាយើងនឹងជាអត្តសុទ្ធិហើយទាំងព្រះបរិយ័តទាំងការបប្រតិបត្តិទាំងគុណធម៌ហ្នឹងឯងមិនត្រឹមតែបប្រតិយ័តហើយចេះបប្រតិបត្តិមិនទាន់ពាល់ត្រូវថាគុណធម៌ឯនៅឯងបដិវេតហ្នឹងគឺសំដៅយកគុណធម៌កើតឡើងបានបល័យលោកប្រើពាក្យពហុលីកាតពាមិនធ្វើច្បោលច្បោលទេមិននឿយណាយច្បោលច្បោលទេនិព្វតានោះបញ្ញាញាណជាក់ច្បាស់ចាក់ធ្លុះនៅសភាវៈពិតហ្នឹងនៅសភាវៈពិតហ្នឹងអញ្ចឹងកិច្ចទាំងអស់នេះចក្ខុករណីករណីយៈការធ្វើឲ្យវាប្រកបកើតនៅបញ្ញាចក្ខុ
អត់មានអ្នកណាធ្វើជំនួសទេធ្វើដោយខ្លួនឯងព្រោះព្រហ្មញ្ញនេះជាញាណករណីកើតឡើងអំពីការចម្រើនការបដិបត្តិកើតឡើងពីការចម្រើនបដិបត្តិបានញាណនេះកើតឡើងអញ្ចឹងកើតឡើងក្នុងការឃើញសភាវៈពិតនៃរូបបរមត្តនាមបរមត្តនឹងដោយការចម្រើនហើយអញ្ចឹងភារកិច្ចរបស់យើងដែលយល់អំពីព្រះបរិយ័តសាទុកាំងល្អហើយព្រះបរិយ័តធម៌ទាំងឡាយណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងល្អអញ្ចឹងគ្រាន់តែអត្ថកថាលោកបច្ចៈបន្ថែមលើពុទ្ធិកាថាសាទុកាំងល្អប្រពៃណាឲ្យប្រពៃឡើងព្រោះនិសរណបរិយ័តបានអាចទៅបដិបត្តិបានព្រមទាំងការបដិបត្តិនឹងពលត្រូវហើយគុណធម៌កើតឡើងអញ្ចឹងអត្តសទ្ធិនេះជាភារកិច្ចរបស់សាវកសាវការបស់យើងទាំងអស់គ្នាអ្នកផ្សាយពុទ្ធសាសនាណាផ្សាយសាសនាអញ្ចឹងមានតួនាទីទី1គឺការសិក្សានៅព្រះបរិយត្តិធម៌ដោយប្រពៃទី2យកទៅបដិបត្តិទី3បានសម្រេចនៅគុណធម៌ទី4យកទៅផ្សព្វផ្សាយដែលយើងប្រើថាពុទ្ធលោកប្រោះសัตว์នឹងយកផ្សព្វផ្សាយបានហើយតែយកទៅផ្សព្វផ្សាយទៅបង្ហាត់ទៅបង្រៀននៅតាមសមត្ថភាពបទពិសោធន៍នៅក្នុងសមថៈទាំង40ណាមួយដែលប្រកាសជាច្បាស់លាស់អត់មាននរណាដឹងក្រៅអំពីខ្លួនយើងទេសមថៈណាដែលមាននិមិត្តសមថៈណាដែលមិនមាននិមិត្តសមថៈណាដែលសម្រាប់ឧបចារៈសមថៈណាដែលសម្រាប់បឋមឈានទុតិយឈានតតិយឈានចតុតឈានរូបឈានអរូបឈានយ៉ាងមាននៅក្នុងសភៅរបស់ព្រះធម្មបស្សនាព្រះអង្គគ្រូបានរៀបចំសពគ្រប់ទាំងអស់ទាំងថ្នាក់បឋមទាំងមធ្យមទាំងឧត្តមយើងដាក់កាយដាក់ចិត្តសិក្សាសិនសិក្សាឲ្យយល់ទៅអស់នៅសេចក្តីសង្ស័យហើយប៉ុន្តែបើអត់ទាន់ដាក់កាយដាក់ចិត្តប្រតិបត្តិនៅធម៌ដ៏ជ្រាលជ្រៅនឹងទេអត់ទេភ្លីងភ្លុងភ្លីងភ្លុងនឹងរលកបក់ទៅវិញទៅមកនឹងរកពិតរកមែនអត់បានទេព្រោះយើងអត់ទាន់បានពលត្រូវធ្វើខ្លួនរបស់យើងអត់ទាន់បានបរិសុទ្ធបើអត់ទេកិលេសនឹងយើងពោលទៅតាមកិលេសនេះត្រូវអានេះខុសអានេះធម៌មុតអានេះធម៌ថ្មីយើងអត់ស្គាល់ពុទ្ធិកាម្ល៉ោះឲ្យយើងធ្វើឲ្យយើងនឹងបាបរហូតដល់មច្ឆាទិដ្ឋិព្រោះយើងអត់ដឹងប្រកាសតែពុទ្ធវចនៈនឹងវាកម្មភិរភាពនោះយ៉ាងដូចម្ដេចវាជ្រាលជ្រៅនោះយ៉ាងដូចម្ដេចហើយយើងរនឹកថាខុសខុសរហូតដល់ដូចជាភិក្ខុមួយអង្គដែលប្រពុតដាក់ទណ្ឌកម្មភិក្ខុសច្ចពន្ធសំដែងធម៌ពីមុនមកទៅតាមការគិតរបស់ខ្លួនម្ល៉ោះឲ្យមនុស្សមនីរាប់សែនរាប់កោតស្ដាប់លោកប៉ុន្តែព្រឹត្តទៅក្នុងមជ្ឈាទិដ្ឋិដល់ទៅក្រោយមកប្រពុតព្រះអង្គលោកទទូមានបានសម្រេចនូវគុណធម៌លោកឲ្យទៅផ្សព្វផ្សាយកែនៅគំនិតរបស់អ្នកឯងវិញ
ណែឯងដឹកនាំឲ្យគេទៅនរកអញ្ចឹងយើងអាងទៅលើពុទ្ធិកាបត្រៃបីដកអត្ថកថាមានគោលរបស់ព្រះអង្គគ្រូធម្មបាសនាសំមន្ទឿនកេតធម្មោផ្ទៀងផ្ទាត់ពលលោកអ្នកប្រាជ្ញទាំងព្រះបរិយ័តទាំងបដិបត្តិនឹងអត់អាចយើងគន់តថាទេហើយស្ដាប់ខ្សែអត្តរបស់លោកមួយមួយនឹងស្ដាប់ឲ្យស៊ីជម្រៅគៀមភិរោអដ្ឋបញ្ញាយៈធម្មបញ្ញាយៈនិងធម្មានុធម្មបញ្ញាយៈបានអាចដឹកនៅបតីរបស់ព្រះអង្គលោកចង់ឲ្យយើងធ្វើម៉េចដោយព្រះអរហន្តដែលលោកបានស្ដាប់តម្រាច់នូវគុណធម៌ដឹកបតីរបស់ព្រះឲ្យលោកសរសេរអដ្ឋកថាដីកាឲ្យត្រូវទៅតាមពុទ្ធិការបស់ព្រះអង្គនៅក្នុងពុទ្ធវចនៈហ្នឹងហ្នឹងឯងបងម្លោះឲ្យអ្នកអាននឹងរហូតដល់5000ឆ្នាំក៏អត់ចេះខុសដែរព្រោះចិត្តរបស់លោកដឹងបតីព្រះប៉ុន្តែយើងពធុជនអត់បានទេវិបលាសចិត្តវិបលាសតតិវិបលាសហ្នឹងឯងសញ្ញាវិបលាសថ្ងៃនេះថាត្រូវ2-3ខែឡើងថាអត់ត្រូវហ្នឹងឯងវានៅវិបលាសឡើយម្លោះឲ្យយើងដាក់កាយដាក់ចិត្តប្រព្រឹត្តបដិបត្តិដោយគូជាថាកំអាលប្រើពាក្យក៏បូនហ្នឹងត្រូវតែបដិបត្តិសិនបានអាចយើងដោះអំពីវាតៈនឹងបានពោធរនឹងធរបដិបត្តិលោកអត់ឲ្យសូវនិយាយច្រើនទេអញ្ចឹងហ៎បងអត់សូវនិយាយច្រើនទេបដិបត្តិសិនពេលណាដែលយើងយល់អំពីព្រះបរិយត្តិហើយអញ្ចឹងហើយបានសម្ដេចខ្លះលោកលើកថាអាណាបាននឹងចេះចូលទាំងហើមចេញចូលនឹងរៀនក្នុងកពីវិសុទ្ធមៈនឹងខ្ទេចអស់ហើយមួយអាចារ្យសតិនឹងញាននឹងអភិធម្មនឹងច្បាស់ប៉ុន្តែយកមកវាមិនមែនដូចចិត្តថាធ្វើកើតណាអញ្ចឹងនេះបប្រតិបត្តិនេះត្រឹមតែចិត្តដឹងទាំងហើមចេញទាំងហើមចូលប៉ុណ្ណឹងស្រួលតែប៉ុន្តែមកធ្វើវាមិនមែនចិត្តដឹងទាំងហើមទៀតដឹងណាណោះអញ្ចឹងហ៎អញ្ចឹងឯងពិបាកតនឹងអញ្ចឹងយើងទាំងអស់គ្នាតតែបដិបត្តិទៅដល់ជំរឿណាមួយបានយល់ឃើញថាអ្នកក៏មិនមែនជាសត្រូវរបស់ខ្ញុំខ្ញុំក៏មិនមែនសត្រូវរបស់អ្នកសត្រូវរបស់យើងគឺកិលេសសត្រូវរបស់យើងទាំងអស់គ្នាដែលធ្វើឲ្យកាយអាក្រក់វាចាអាក្រក់ចិត្តអាក្រក់ធ្វើឲ្យរង្គៀសធ្វើឲ្យបៀតបៀនធ្វើឲ្យច្នៃធ្វើឲ្យប្រកាន់ធ្វើឲ្យនិន្ទាប្រមាថអត់មានអ្នកណាក្រៅអំពីគេលេះទេយ៉ាងហ៎សត្រូវរបស់យើងទាំងអស់គ្នាព្រះអង្គទ្រង់ប្រកាសឲ្យអរហង្គឆ្ងាយចាក់សឹកសត្រូវគឺគេលេះពុទ្ធិកាហ្នឹងហ៎យ៉ាងអត់មានអ្នកណាដែលជាសត្រូវរបស់យើងទេពេលណាដែលអស់កិលេសភ្លាមក្លាយទៅជាកល្យាណមិត្តទាំងភិក្ខុសាមណេរបាសកបាសិកាស្លូតហ្នឹងហើយស្លូតព្រោះយល់ធម៌ប៉ុន្តែវានៅការចេះមិនទាន់ទេណាកិលេសហ្នឹងវានៅធ្វើទុកមិនទាន់ទេអញ្ចឹងហ៎អញ្ចឹងយើងនៅបប្រតិបត្តិក្នុងវិជ្ជាត្រូវតែបប្រតិបត្តិណាត្រូវតែបប្រតិបត្តិត្រូវតែស្វែងយល់ការឃើញរបស់យើងនឹងផ្ទៀងផ្ទាត់ជាមួយនឹងបត្រៃបីដកជាមួយនឹងអត្ថកថាជាមួយនឹង
ដីកាត្រូវទេអាណាបានសតិរបស់អាត្មាអញនឹងទៅបានឈានឧបចារៈឬក៏បឋមឈានទុតិយឈានតតិយឈានចតុតឈានកាយស្ងប់ចិត្តឧបេក្ខាបាននៅបាននៅសន្តោបនិតោស្ងប់បណិតអាសេវនកោវាស្រំស្រួលដូចប្រសពលោកពូលចឹងថាវាដល់នឹងហើយវាស្រំស្រួលវាស្ងប់ហ៎មិនបាច់អ្នកណាប្រោះមិនបាច់ណាព្រំទេហ្នឹងតិចដោយបិតិបាមកជាសុខវិហារៈអិរិយាបថដេកដល់ឈរអង្គុយពេលណាដេកកាយចិត្តតិចទៅឧបតិទាំងឡាយដែលមានលំដាប់នៃកាយវិវេកចិត្តវិវេកឧបតិវិវេកបង្អោនទៅហើយម្លោះហើយដកនៅកាមគុណនឹងបានហើយរមែងអាស្រ័យដោយសេចក្តីសុខក្នុងអិរិយាបថគុយសុខហើយដេកដល់ឈរអង្គុយជាសុខហើយបាបកោវុបសមេនៈបាបអកុសលនឹងលែងញោមញីធ្វើឲ្យយើងកើតទុក្ខហើយឋិតនៅក្នុងអំណាចនៃសតិបញ្ញាដែលយើងបានអប់រំបានល្អហើយណានេះជាគោលដៅមួយដ៏សំខាន់សម្រាប់ធ្វើឲ្យយើងបានស្អាតបរិសុទ្ធយើងអាចคลายទៅជាធម្មាចារមួយដែលយើងបានសុខហើយយើងទៅប្រោសសัตว์បាននៅទៅសម្ដែងផ្សព្វផ្សាយនៅព្រះធម៌វិន័យរបស់ព្រះអង្គហើយបានអ្នកដែលត្រូវស្ដាប់នោះបរសុទ្ធិណាបរសុទ្ធិអ្នកនោះបានសុខដែរព្រោះព្រះអង្គទ្រង់សម្ដែងបញ្ជាក់ថាពហុជនៈហេតាយៈពហុជនៈសុខាយៈដើម្បីឲ្យសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សដល់ទេវតាឯណាដែលប្រាថ្នាចង់បានសម្រេចនៅប្រយោជន៍ផងសេចក្តីសុខផងសេចក្តីចម្រើនផងអញ្ចឹងបើយើងបាននៅសេចក្តីសុខសេចក្តីស្អាតបរិសុទ្ធហើយប្រសុទ្ធិនឹងអាចផ្សព្វផ្សាយលោកថាមិនតំតែមនុស្សទេវតាចង់បាននៅសេចក្តីសុខសេចក្តីចម្រើននឹងជាប្រយោជន៍ម្ល៉ោះហើយយើងយកទៅផ្សព្វផ្សាយមនុស្សទេវតានឹងត្រេកអរអនុមោទនាណាអនុមោទនាដល់តែអនុមោទនាហើយត្រេកអររីករាយហើយឥតពីព្រះសម្មាសម្ពុទ្ធទៅយើងទាំងអស់គ្នាជាបរិស័ទរបស់ព្រះអង្គឥតពីព្រះអង្គគ្រូធម្មបាសនាទៅយើងទាំងអស់គ្នាជាសិស្សគុណម្ល៉ោះហើយអង្គរបស់បណ្ឌិតអ្នកប្រាជ្ញទី3នឹងកើតឡើងគឺកតញ្ញូអស់ពីព្រះអង្គហើយយើងបង្ហាត់បង្រៀនឲ្យសេចក្តីសុខខ្លួនយើងឲ្យអ្នកដតីបានអ្នកយើងធ្វើនៅកតញ្ញូតាអត់ពីគ្រូទៅគឺយើងទាំងអស់គ្នាឯងហើយជាអ្នកមានភារកិច្ចទួនាទីផ្សព្វផ្សាយធម៌វិន័យដែលគ្រូបាអាចារ្យបានតាក់តែងសម្ដែងមកហើយម្ល៉ោះហើយសិស្សគុណទាំងឡាយបានចេះចាំកលៃណាកលៃណាសម្រាប់គុណធម៌កលៃណាកលៃណាយកទៅផ្សព្វផ្សាយឈ្មោះថាកតញ្ញូហើយប្រៀបបីដូចជាកូនដែលស្ដាប់នៅដបូរមានម្ដាយឪពុកអស់ពីម្ដាយឪពុកទៅកូននឹងប្រតិបត្តិនៅវត្តនៅធម៌នៃពាក្យទូមានព្រានប្រដៅរបស់ម្ដាយឪពុកហ្នឹងត្រត្រង់នៅតកូលហ្នឹងឲ្យខ្ពង់ខ្ពស់បានហ្នឹងត្រត្រង់នៅតកូលហ្នឹងឲ្យខ្ពង់ខ្ពស់បាន
ញៀវឈ្មោះថាកូននឹងជាអតិជាតបុត្របុត្រនឹងមានកតញ្ញូតអតិជាតបុត្របានមានកតញ្ញូឥតពីម្ដាយឪពុកទៅបុត្រនឹងឯងតនីខុសត្រូវក្នុងការបំពេញនូវភារកិច្ចដែលម្ដាយឪពុកធ្លាប់បានធ្វើហើយយើងនេះក៏ធ្វើបន្តទៅទៀតយើងត្រូវត្រឹមត្រូវតាមពុទ្ធិកាព្រះអង្គយ៉ាងនេះត្រឹមត្រូវតាមពុទ្ធិកាដល់តែត្រឹមត្រូវតាមពុទ្ធិកាអង្គនៃអ្នកប្រាជ្ញបណ្ឌិតទី4នឹងធ្វើប្រក្តីទាននេះហ្នឹងហេទាំងធម្មទានទាំងអមិសទានទាំងអភ័យទានបយៈវាចាការធ្វើនៅអមិសទានក្តីធម្មទានក្តីអភ័យទានក្តីបយៈវាចាសំដីអ្នកប្រាជ្ញមានចិត្តស្ងប់ហើយទើបពោលហ្នឹងឯងមានចិត្តស្ងប់ហើយទើបពោលពោលនឹងពោលយ៉ាងម៉េចថាពោលឲ្យគេបានសុខបានចម្រើនមិនមែនពោលឲ្យគេភ័យទេខ្ញុំហ្នឹងឯងមែនពោលទៅគេឲ្យគេភ័យគេខ្លាចដេកអត់លក់ទេពោលសម្ដីរបស់ពួកបណ្ឌិតពោលឲ្យគេសម្រេចនៅប្រយោជន៍សេចក្តីសុខសេចក្តីចម្រើននឹងយើងសិតតែមានធួតួនាទីទាំងអស់ហ្នឹងឯងអត្តចរិយាធ្វើឲ្យគេមានប្រយោជន៍ឲ្យសេចក្តីសុខសេចក្តីចម្រើនឲ្យកម្លាំងកាយកម្លាំងចិត្តមានសង្ឃឹមក្នុងការរស់នៅអាស្រ័យជាមួយនឹងកល្យាណមិត្តនៃធម្មាចារ្យម្លោះឲ្យធ្វើឲ្យចិត្តរបស់យើងអាចប្រព្រឹត្តទៅសមានតតាអស់នៅសេចក្តីប្រកាន់អស់នៅសេចក្តីប្រកាន់ទៅតាមអធិស្ឋានហ្នឹងហើយធម៌បណ្ឌិតនឹងឯងគឺអាស្រ័យពីខាងដើមគឺអត្តសុទ្ធិដែលយើងត្រូវបានចម្រើនប្រតិបត្តិទៅតាមធម៌វិន័យរបស់អង្គនៃព្រះសម្មាសម្ពុទ្ធព្រមនឹងគ្រូជាម្ចាស់នឹងភារកិច្ចទាំងឡាយដល់តែយើងបានធ្វើពុទ្ធបរិស័ទបានសម្រេចបានសេចក្តីសុខសេចក្តីចម្រើនឈ្មោះថាយើងនឹងឯងហើយដែលញាញ់នៅព្រមចរិយាធម៌របស់អង្គព្រះសម្មាសម្ពុទ្ធឲ្យរុងរឿងកំផ្កើតឧត្តមឧត្តមទៅក្នុងពីបច្ចុប្បន្ននឹងរហូតដល់គ្រប់5000ព្រះភាសាអាចញ៉ាំងនៅព្រះមចរិយៈផលនឹងអត់ឲ្យសាបសូន្យអត់ឲ្យសាបសូន្យទាំងព្រះបរិយ័តទាំងការបដិបត្តិម្លោះហើយព្រះអង្គទ្រង់បានបញ្ជាក់ថាបសន្ណោចបសន្ណាការੰការតង់សុខេសតិបុគ្គលណាដែលមានសទ្ធាមុតមមនៅក្នុងបរតនត្រៃមានសទ្ធាមុតមមនៅក្នុងសិក្សាធម៌អាវិន័យរបស់អង្គនៃព្រះសម្មាសម្ពុទ្ធពិតប្រកបនោះបុគ្គលទាំងឡាយបានដឹងតាមរយៈនៃអាការៈដែលប្រកបគឺតាមការប្រតិបត្តិហ្នឹងតាមការបប្រតិបត្តិហ្នឹងឯងបងនៅពុទ្ធិកាអតតាបប្រតិបត្តិហ្នឹងបើបុគ្គលនោះឯងត្រេកអររីករាយចូលចិត្តកលែងពួនសងំស្ងប់ស្ងាត់ត្រេកអរនៅកម្មដ្ឋានដែលខ្លួនមានហើយអភិរម្យសងំនៅក្នុងសមថកម្មដ្ឋានបាសនាកម្មដ្ឋានហើយបុគ្គលនឹងឯងឈ្មោះថាគោរពកោតក្រែងចំពោះព្រះពុទ្ធផងក៏ធေါ်ផងព្រះសង្ឃផងណាឈ្មោះថាគោរពកោតក្រែងនៅសិក្ខាដែលជាគុណជាតិដែលត្រូវសិក្សានៅក្នុងសិលសមាធិបញ្ញាព្រោះការសិក្សានោះ
ដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងទៅតាមប្រមចរិយធម៌របស់អង្គនៃព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់តើវិជ្ជាសម្បត្តិយើងបានសិក្សាបានប្រកបវិជ្ជាហើយចរិយាសម្បត្តិកាយវាចាចិត្តរបស់បឋមមាចាសីលវន្តសីលវតីដែលជាសិស្សរបស់ព្រះអង្គគ្រូធម្មបាសនាសំត្រិនគេទៅធម្មមូលនៅពុទ្ធមណ្ឌលវិបស្សនាទុរៈគ្រាន់តែគេឃើញតើអូសិស្សព្រះអង្គគ្រូធម្មបាសនាពុទ្ធមណ្ឌលគេឃើញតែចពោគេឃើញតែមុខគេឃើញតែរាងកាយគេឃើញតែឥន្ទ្រីគេឃើញតែអភិសមាចារកៈហ្នឹងគេថាសិស្សព្រះអង្គគ្រូហើយមកធ្លាប់សិក្សាទៅប្រទេសដតីដូចជាធម្មកាយឬក៏អូនសិស្សអាចារ្យឆាគ្រាន់តែឃើញចពោឃើញមុខមាត់អូអូនសិស្សសំណាក់អាចារ្យឆាធម្មកាយយើងជាច្បាស់យ៉ាងសំណាក់នៅប្រអប់របស់ព្រះអរិយមគ្រាន់តែចេញមកអូសំណាក់របស់ព្រះអរិយមគ្រាន់តែឃើញចពោឃើញអរិយាបថឃើញឥន្ទ្រីអភិសមាចារកៈទៅភូមាគាត់តែឃើញពោឃើញអរិយាបថក្នុងការប្រព្រឹត្តទៅអូកូនសិស្សសៀដោប្រអោបហ្នឹងឯងទៅតណាក៏ដែរតែយើងនេះត្រូវពង្រឹងអាហ្នឹងបានអាចស៊ីជ្រៅបានកុំឲ្យថាអរិយាបថនៅពុទ្ធមណ្ឌលយេះទៅតែទៅដល់កំពង់ចាមយកទៅអានឹងវាទៅបាក់ទៅនឹងណាបងពុទ្ធមណ្ឌលចេះទៅទៅពោធិសាត់យោះទៅពុទ្ធមណ្ឌលចេះទៅទៅបាត់ដបងទាញមានជ័យបាយលិនផ្សេងទៅអានឹងយើងអត់ទាន់ទេយ៉ាងណាបងយើងនៅខ្វះទៅនឹងតិចដើម្បីលើកតម្លៃនៃព្រះសខាបនិករបស់ព្រះអង្គគ្រូធម្មវិបស្សនាសង្ឃរិទ្ធគេទៅធម្មហោដែលយើងបន្តទៅហ្នឹងព្រោះមកចេះតែបរំថាព្រះអង្គគ្រូសុគតទៅ19ឆ្នាំមកអញ្ចឹងឥឡូវនេះអត់តនណាជំនួសអាចារ្យជាបានទេរួយតែហ្នឹងឥឡូវនេះអត់ណាជំនួសព្រះអង្គសុខសានតដុំនឹងបានទេនឹងមិនមែនប្រសពផងណាមិនមែនថាទៅជំនួសប្រសពទេហើយឥឡូវនេះឈឺគ្រប់គ្នាអស់ហើយ19ឆ្នាំនេះអត់តន់ជំនួសព្រះអង្គវិបស្សនាកោវិតបស្សនាចាកោវិតខំសឹកឿនបានហើយមកព្រួយបារម្ភពួកធ្លាប់សិក្សាទៅខាងក្រៅមកយើងអត់តន់បានមានភុនធានដើម្បីតំណណែតំណឲ្យប្រកបវិជ្ជានៅក្នុងព្រះបរិញ្ញត្តិបរិបត្តិអញ្ចឹងគឺវិបស្សនានេះធម៌បរិបត្តិមិនធាត់ថាទេបបតិបត្តិអញ្ចឹងមានតែយើងទាំងអស់គ្នាពង្រឹងអញ្ចឹងហើយទោះបីជាយ៉ាងម៉េចមកបរំទៀងទាំងអស់ហ្នឹងហើយដែលខិតខំពង្រឹងជីករំលើងនៅរបៀបនៃការបង្រៀនរបស់ប្រសពខ្លះខ្លះនៅអីនៅព្រៃតមៈនៅមនុស្សមនីពីសម័យនោះដើម្បីឲ្យកើតអ្នកមានឈានសមបាក់ពិតប្រកបហើយពលត្រូវនៅក្នុងវិបស្សនាពង្រៀនរបៀបម៉េចបកសភាវៈរបៀបម៉េចណែយើងត្រូវស៊ីជ្រៅទៅនឹងកុំអាងតាអីបន្តិច
ធរថ្មីធរចាស់អើយលមកខ្ជាក់ប្រវត្តិចោលទៀតខ្លាចបាបកុំឲ្យមានមាត់ទៅចេះតថាខ្លាចជាតិក្រោយទៅអត់ចេះនិយាយហ៎ទៅពិនិត្យនៅបត្រៃ3ដក110ក្បាលអត្ថកថាផងដីកាផងដែលយើងមុននឹងពូលមុនឬអីទៅពិនិត្យអាហ្នឹងតែប្រុសទៅក្នុងអបាយអត់មានស្អែកមកវិញទេបាក់ទៅនឹងហ៎យើងត្រូវតែពិនិត្យទៅលើដីកាអត់មានធေါ်ពីភូមាធေါ်ពីសរីលង្កាធေါ်ពីថៃធေါ်ខ្មែរទេធေါ်ព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងពុទ្ធវចនៈនៃប្រត្រៃ3ដកដែលយើងទៀងផ្ដាត់ទាំងអស់គ្នាបើយើងនៅតែប្រកាន់ដូច្នោះយើងមុខអត់ជ្រៅទេយើងអត់ខ្លាយទៅជាវិបស្សនាផ្សាយនៅធម៌របស់ពីព្រះសម្មាសម្ពុទ្ធក្នុងប្រទេសយើងឲ្យជ្រាលជ្រៅក្នុងពិភពលោកទេប្រទេសខ្មែរយើងទៅចូលរួមនៅការប្រជុំអន្តរជាតិទាំងព្រះបរិយត្តិទាំងការបដិបត្តិជួនកាលគេអត់ទាន់ស្គាល់ថាខ្មែរនឹងកាន់ពុទ្ធសាសនាអីផងទេគណៈអធិបតីប្រទេសថេរវាទគ្រប់ទាំងអស់មិនអង្គុយស្ដាប់គេឡើយទេអញ្ចឹងហ៎ដោយសារលវលនឹងធននេះធននោះហ្នឹងថ្ងៃណានឹងយើងមានពលិនៃព្រះសទ្ធំຕົកនៅក្នុងចិត្តដោយសារតែធននេះធននោះហ្នឹងហើយអញ្ចឹងយើងយកនៅគោលការណ៍នៃពុទ្ធវចនៈនៃព្រះសម្មាសម្ពុទ្ធបសង្ឃក្តីយាយតាណាក្តីបើមានសង្ស័យសួរចូលមកសួរបាទយ៉ាងណាសួរបាទកុំនិយាយទាំងខុសពិធីអាណាបានសតិគរណីវិធីយ៉ាងម៉េចអនុពន្ធនីវិធីយ៉ាងម៉េចផោសនាវិធីយ៉ាងម៉េចបតនាយ៉ាងម៉េចសលក្ខណាំងយ៉ាងម៉េចឲ្យច្បាស់មួយមួយនឹងឯងហើយកាលស្មាតែពង្រៀនកាលមុនក៏រូបកុសលបាទនិយាយសម្រាប់គ្រូធម្មាចារ្យទាំងអស់សិតតែបានសញ្ញាបត្រឧបចារៈទៅម្ល៉ោះហើយបានមកគិតថាបើឧបចារៈហើយគិតអំពីផុសសណាំងនឹងត្មងទៅព្រោះឧបចារៈវាស្ងប់ទៅហើយយ៉ាងបន្តថែមទៀតដើម្បីឲ្យអបនាចិត្តប៉ុន្តែដល់តែដាក់នៅផុសសណានៅចេញដឹងចូលដឹងឡើយហ្នឹងអគ្គរណីវិធីអត់ទាន់ច្បាស់ទៀតយ៉ាងយើងប្រហែលសបាយនឹងធម្មាចារទៅប្រហែលអាណាបានសតិអង្គុយមួយម៉ោងពីរម៉ោងញ័រជង្គង់ទៅធើបទៅឲ្យគេសេចក្តីសុខមិនបានតតែ20ម៉ោងស្ងាត់ឈឹងណាមកយប់មួយថ្ងៃស្ងាត់ឈឹងណាអានឹងបានសុខបានបានកាយស្ងប់ចិត្តឧបេក្ខានឹងបានទៅក្នុងអបនាបឋមឈានទុតិយឈានតតិយឈានចតុតិឈាននឹងបានមិនធំតោរំលត់វេទនាបន្តិចបន្តួចទៅកើតរលត់ចិត្តឧបេក្ខាលែងចម្រើនទៀតត្មងស្ងប់កាយស្ងប់ចិត្តប៉ុណ្ណឹងហើយចប់អាណាបានសតិប៉ុន្តែចប់ខ្លួនយើងហ្នឹងអាណាបានសតិនៅច្រើនតទៅទៀតហ្នឹងប៉ុន្តែខ្លួនយើងអ្នកបញ្ចប់មិនលោះឲ្យទៅរកគ្រូណាក្រៅពីហ្នឹងទៀតទៅអត់រួចទេព្រោះយើងថាត្រឹមតែប៉ុណ្ណឹងហើយអញ្ចឹងវិធីសាស្ត្រដ៏ច្រើនយ៉ាងណាដ៏ច្រើនជាមួយនឹងធម្មាចារ្យដែលលោកមានបទពិសោធន៍ត្រូវឲ្យជាក់ច្បាស់ព្រោះការបប្រតិបត្តិនេះមិនមែនច្បោលដើម្បីក្រំតែសបាយរីករាយស្គាល់នៅកល្យាណមិត្តយេះមួយចុះមួយពុទ្ធប្រាមចារ្យធម៌នេះពុទ្ធលោកសំដែងអញ្ចឹងថា
មិនព្រឹកទៅដើម្បីរយៈតៈរស់រាយប្រម៉ែប្រមូលមនុស្សម្នាស្គាល់ចេះមួយស្គាល់ចុះមួយទេគឺការប្រព្រឹត្តបប្រតិបត្តិ5ចរិយធម៌នេះគោលដៅ2ទី1សង្វរៈសំដៅយកសិលទី2បហានៈដើម្បីលះបង់នៅបហានទាំង5នោះឯងលោកដល់និសរណៈបហានៈនោះលះនៅកិលេសមិនមានសេះសល់ចាប់ពីសោតាទៅនោះទៅតាមលំដាប់អញ្ចឹងដល់តែយើងរីករាយបន្តិចបន្តួចហ្នឹងលោកថាម៉េចកំណត់ឈើហ្នឹងត្រូវយ៉ាងម៉េចកំណត់ឈើហ្នឹងឯងត្រូវមនុស្សចាប់យកហូរទៅទៀតបានទេព្រោះមនុស្សចាប់យកហើយឬក៏កំណត់ឈើហ្នឹងត្រូវអមនុស្សចាប់យកធ្វើម៉េចទេបំពេញបារមីទៅឲ្យពេញឲ្យបរិបូរទៅឧបនិស្ស័យតិចតួចទៅបានសម្ញាច់អត់ខំប្រតិបត្តិទេពេញបារមីទៀតទៅខ្លាចទឹកវាគួចធ្លាក់ទៅក្នុងអន្លង់ដ៏ជ្រៅគឺកាមគុណខ្លាចពុតលោកខ្លាចថាឈើនឹងឆាប់ស្អុយក្នុងព្រោះអត់ទាន់ខ្លំទេឈើយើងនឹងវាធំសម្ញាយសម្ញាយនឹងតាំងដែកទឹកយូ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 ស្អុយក្នុងម្លោះហើយអត់អាចទៅហូរទៅដល់កំពង់ព្រះនិព្វានជាទីអស់ទៅនៃសេចក្តីទុកទេអញ្ចឹងកិច្ចការនឹងការចម្រើននៃការប្រតិបត្តិនេះបើសម្រាប់ខ្លួនយើងមួយមួយស្រួលទេប៉ុន្តែយើងរស់នៅជាមួយគ្នានេះអូបាក់ណាស់មនុស្ស300នាក់មាត់300មនុស្ស500នាក់មាត់500មនុស្ស500នាក់ភ្នែកម៉ានភ្នែក1000តិចជាង1000យងដល់ណាពោជាពីរភ្នែកពីរម្លោះហើយច្រើនណាស់ដល់ណាច្រើនណាស់ម្លោះហើយយើងត្រូវគិតពិចារណាមុននឹងធ្វើមុននឹងពោលមុននឹងគិតតើមានប្រយោជន៍ទេពោលទៅមានប្រយោជន៍ទេគិតទៅនឹងវាមានប្រយោជន៍ទេបើអត់ប្រយោជន៍ទេវានាំឲ្យកើតតិរិយៈទោសៈមោហៈទេចឹងអាត្មាអញនេះជាយោគីជាអ្នកប្រព្រឹត្តបប្រតិបត្តិនៅក្នុងធម៌ស្ងប់តើគួរធ្វើយ៉ាងដូចម្តេចកុំឲ្យលបូតកាយលបូតវិជ្ជាលបូតចិត្តធ្លាក់នៅក្នុងកាមសុគលិកៈនិយោលាក់នៅក្នុងអត្តកលិមថានយោព្រោះអាត្មាអញដើរនៅក្នុងមជ្ឈមាបដិបទាម្លោះហើយបើធ្លាក់ទៅក្នុងផ្លូវអមទាំងពីរព្រះសម្មាសម្ពុទ្ធអត់សរសើរទេហ្នឹងអត់សរសើរទេម្លោះហើយត្រូវតែមានសេចក្តីអត់ធន់ត្រូវមានសតិប្រុងប្រយ័ត្នតេនឹងប្រែដោយអត្ថាប្រុងប្រយ័ត្នតប្រុងហើយញាតិញោមមើលពួកទាហាននៅសម្រាប់ប្រុងហើយអត់កម្រើកទេហ្នឹងហើយតែយើងយោគីនឹងខ្លាំងជាងនឹងទៅទៀតយើងប្រុងប្រយ័ត្នដោយសតិដោយបញ្ញាបើមិនប្រុងមិនប្រយ័ត្នទេធ្លាក់នៅផ្លូវអមយើងអត់អាចធ្វើដំណើរទៅក្នុងមជ្ឈមាបដិបទាទៅដល់គោលដៅមួយដ៏ល្អទេនេះជាភារកិច្ចក្នុងការសិក្សាប្រតិបត្តិបន្តនៅក្នុងវគ្គនេះបានព្រះអង្គមជ្ឈមណ្ឌលជាធម្មាចារ្យថ្នាក់ដឹកនាំបានចូលរួមច្រើនដើម្បីងាយស្រួលជើងចែកចំលែកនៅបទពិសោធន៍ចំណេះចេះដឹងហ្នឹងណាចំណេះចេះដឹងរបស់យើង
អង្គនោះចេះនេះអង្គនោះចេះនោះហើយយកមកចែកចំណែកដើម្បីជួយពង្រឹងឲ្យកាន់តែរឹងមាំទាំងព្រះបរិយត្តិទាំងការបប្រតិបត្តិនេះដើម្បីរួមគ្នាធ្វើដំណើរទៅមុខឲ្យយូរអង្វែងឲ្យយូរអង្វែងឲ្យទៅទៅតាមផ្លូវតែមួយការរស់នៅរបៀបនៅក្នុងពុទ្ធមណ្ឌលយ៉ាងដូចម្ដេចទៅតាមបណ្ដាខេត្តមួយទៅមួយក៏ជាទំនាក់ទំនងដើម្បីឲ្យមានលំនាំដើម្បីជួយអនុគ្រោះថាពុទ្ធបរិស័ទនៅខេត្តមួយមួយបើបាច់មកពុទ្ធមណ្ឌលទេនៅវិជ្ជមណ្ឌលខេត្តម្លោះឲ្យទាំងរបៀបនៃកម្មវិធីសិក្សាផ្នែកវិបស្សនាទុរៈនេះពេលព្រឹកនឹងឆាន់ជាគូហើយក្រោកម៉ោងប្រមាណហើយទៅធ្វើអីខ្លះឆាន់ជាគូហើយទៅចូលរៀនហើយទៅបិណ្ឌបាតឆាន់ហើយម៉ោង2ចូលរៀនម៉ោង2ហើយរហូតដល់ម៉ោង5ម៉ោង6ក្នុងការនមស្ការចម្រើនរហូតដល់ម៉ោង9ទៅតាមអធិស្ឋានសម្រាប់អរិយបតសីហសិយាតំណេកពីអៀងស្ដាំពីម៉ោង10ទៅម៉ោង3យើងក្រោកប្រតិបត្តិតទៅទៀតហ្នឹងហើយប្រតិបត្តិតទៅទៀតយ៉ាងហើយកម្មវិធីរបស់ព្រះអង្គគ្រូលោកមានគ្រប់បែបយ៉ាងទាំងអស់បានយើងរៀនទៅសិក្សាទៅមានវិធីសាស្ត្រគោលការណ៍តែមួយធ្វើឲ្យកម្លាំងនៃវិបស្សនាហ្នឹងរីកចម្រើនហើយចឹងហ៎រីកចម្រើនហើយហើយការដែលជីវិតរបស់យើងអ្នកបួសក្តីអ្នកសិល10ក្តីដែលតាក់តងនឹងបច្ច័យ4កិច្ចការទាំងឡាយហ្នឹងអញ្ចឹងបានប្រសពលោកបានបញ្ជាក់កិច្ចការទាំងអស់នេះពោលនៅក្នុងស្រុកខ្មែររឿងការកាន់បច្ច័យនិងកាន់បច្ច័យនឹងប្របាក់ណាស់អញ្ចឹងយើងអ្នកបប្រតិបត្តិមានកពយៈហ្នឹងឯងមានកពយៈកុំចង្អៀតចង្អល់សម័យមុនស្រួលឥឡូវនេះប្របាក់មកទាកពយៈមិនសម័យមុនទេមកពីយើងភ្លេចខ្លួនតាំងពីសម័យប្រសពមកការងារទាំងអស់ហ្នឹងហើយជឿស្រួលគូជាមើលទៅអារឿងការបច្ច័យនឹងការបប្រតិបត្តិហ្នឹងតែអត្តរបស់ប្រសពហើយលោកអត់និយាយពួកបរិយ័តទេព្រោះសក់ខ្មែរយើងវាបាក់លោកនិយាយយើងការបប្រតិបត្តិហ្នឹងយើងហ្នឹងតែមានកពយៈហើយបើយើងពោលថាអូសម័យមុនចេះសម័យមុនចោះយើងនៅតែពោលចឹងយើងទៅពិនិត្យដែលព្រះអង្គគ្រូលោកបានដាក់គោលការណ៍ទាំងអស់ហ្នឹងសំបីតែសីលវន្តសីលវតីអ្នកសិល10អីហ្នឹងសិតតែមានគោលការណ៍របស់ព្រះអង្គដែលរៀបចំនៅក្នុងដំណើរនៃពុទ្ធមណ្ឌលរហូតដល់សំលៀកបំពាក់រហូតដល់សំលៀកបំពាក់នៅធម្មាចារមានទាំងអស់នៅក្នុងបទវិជានិងលក្ខន្តិកៈរបស់ពុទ្ធមណ្ឌលនឹងមានទាំងអស់ហ្នឹងហើយយើងត្រូវមើលគ្រប់កុំឲ្យដាក់ទោសម្នាក់កង្កើទេយើងត្រូវមើលទៅគោលការណ៍ទាំងអស់ហ្នឹងដើម្បីដឹកនាំទៅតាមលំអានមួយសម្រាប់យើងដើរបំផុសបំផុលចេះចុះសពគ្រប់បែបយ៉ាងអានឹងវាគ្រាន់តែមានទោសនឹងឯងណាមានទោសនឹងឯងវាអត់មានបានប្រយោជន៍អីសម្រាប់ពាក្យមិនពិតនោះទេអញ្ចឹងបើយើង
មានឧបនិស្ស័យក្នុងការចម្រើនបប្រតិបត្តិនៅផ្នែកវិបស្សនានេះឯងគឺត្រង់ត្រាប់ស្ដាប់យ៉ាងម៉េចយកចិត្តទុកដាក់ទាំងប្រសងទាំងលោកតាជាសីលវ័នជាឧបាសកយាយជាសីលវតីជាឧបាសិកាទាំងតាតាឯងពិនិត្យមើលអត់មានធေါ်ចាស់ធေါ်ថ្មីទេតិចថ្មមិនដឹងចប់តាណាពូលតាណាអីហ្នឹងគឺដឹងព្រមដឹងទេមកគ្រប់គ្រងទីនេះអត់កើតទេធ្វើអ្នកវិបស្សនាអត់កើតទេប៉ុន្តែជួនកាលគេមកចម្រើនឈានអត់កើតទេបើអត់ដឹងអីសោះចម្រើនវិបស្សនាអត់កើតទេបើអត់ដឹងអីសោះនេះគ្រប់គ្រងនៅវិបស្សនាក៏អត់កើតដែរព្រោះធေါ်ព្រះនឹងលោកល្អិតណាស់តិចកងគិតតើមកនៅក្រោយណាលេងដឹងអីហើយនៅតូបបីទុដុំណាធ្វើអីក៏ធ្វើចោះអីក៏អីចោះអានឹងវាអត់មានបានការអីទេខំប្រឹងតែបប្រតិបត្តិព្រោះការបប្រតិបត្តិនេះវាពិបាកណាស់វាមិនមែនដូចពោលទេបាក់ណាស់តលះបងកម្លាំងកាយកម្លាំងចិត្តសិក្សាស្រាវជ្រាវអំណត់អត់ធន់តស៊ូខ្លាំងក្លាណាស់ទើបអាចពលត្រូវអំពីសភាវៈពិតយេះមួយយកមួយឲ្យប្រកបពជាទៅធေါ်នឹងវាស្លូតខ្លួនឯងទេធေါ်នឹងវាអត់មាត់ខ្លួនឯងទេធေါ်នឹងវាស្ងៀមខ្លួនឯងទេធေါ်នឹងវាស្ងាត់ខ្លួនឯងទេធေါ်នឹងវាកើតនៅសេចក្តីសុខខ្លួនឯងទេធေါ်នឹងវាពលត្រូវក្នុងខ្លួនឯងទេធေါ်នឹងវាអស់នៅសេចក្តីសង្ស័យខ្លួនឯងទេអស់ទៅនៃសេចក្តីងឿងឆ្ងល់ខ្លួនឯងទេត្រាស់ដឹងដោយខ្លួនឯងទេដឹងច្បាស់ជ្រាបច្បាស់នៅក្នុងសច្ចធម៌ដោយខ្លួនឯងទេអញ្ចឹងកិច្ចការទាំងអស់នេះបើយើងចង់បប្រតិបត្តិឲ្យស៊ីជ្រម្រៅផ្លាយទៅជាអ្នកផ្សាយប្រពុទ្ធសាសនាត្រូវបើកចិត្តឲ្យទលំទលាយទាំងព្រះបរិយត្តិទាំងបប្រតិបត្តិឲ្យក្នុងឱកាសនេះយើងមានឱកាសច្រើនណាស់ទាំងប្រសងទាំងលោកតាទាំងលោកជ័យដែលយើងពិបាកណាស់ណាតម្រង់នឹងមានឱកាសឲ្យលោកជ័យលោកតាបានបិណ្ឌបាតប្រសងបានមកចានជ័យលោកតាបានមកចានគាត់ហូបតិចតួចកុំឲ្យបានហូបហើយទុកពេលគាត់ទៅនិយាយតាមគ្រូវាអត់ចំណេញអីទេប្រសងក៏ដែរបានឆាន់ក្រោយបានហូបហើយសងំអភិរមណាអភិរមនៅក្នុងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានកុំរវល់ទៅគ្រូនេះចេះគ្រូនោះចុះគ្រូនេះចេះគ្រូនោះចុះអត់បានអីទាំងអស់ដល់ពេលទៀតស្លាប់អត់រកទីពឹងបានទេហ្នឹងហើយរកទីពឹងបានទេអញ្ចឹងខិតខំប្រឹងប្រែងប្រតិបត្តិនឹងឲ្យបានច្បាស់លាស់ទាំងវិជាសម្បត្តិទាំងចរិយាសម្បត្តិឲ្យត្រឹមត្រូវទៅតាមគោលការណ៍របស់ព្រះអង្គគ្រូធម្មបាសនាសំមុទ្រិតកេតធម្មោអញ្ចឹងយើងចាប់ដើមពីថ្ងៃស្អែកទៅយើងទៅតាមលំដាប់ទី1សទ្ធាសទ្ធានឹងតាំងពីសទ្ធានៅក្នុងលោកយៈលោកតរៈសទ្ធានៅក្នុងលោកកយៈនឹងតាំងពីកាមវចរៈសទ្ធារូបវចរៈសទ្ធាអរូបវចរៈសទ្ធាយ៉ាងណាវាមានតាមលំដាប់ចឹងសទ្ធាលោកតរៈវាមានតាមលំដាប់ចឹងសោតាសកតិអនាគាអរហត្តតាមលំដាប់ចឹងសិលនឹងវាសិលថ្នាក់កាមវចរៈ
សិលថ្នាក់រូបាវចរៈសិលថ្នាក់អរូបាវចរៈសិលថ្នាក់អធិសិលនៃលោកុត្តរៈតាមលំដាប់អញ្ចឹងកម្មបទហ្នឹងឯងកាយកម្ម3វិជ័យកម្ម4មโนកម្ម3ហ្នឹងទៅតាមលំដាប់អញ្ចឹងបើសទ្ធានឹងអត់ទៅតាមលំដាប់ទេសទ្ធានឹងអត់អាចសទ្ធានាវាចម្លងយើងឲ្យទៅដល់ព្រះនិព្វាននោះបានហើយអត់ទេសិលរបស់យើងនឹងដូចគ្នាកាយកម្ម3វិជ័យកម្ម4មโนកម្ម3ហ្នឹងតេសចរិតតាតើកម្មបទយ៉ាងម៉េចដែលអាហាររបស់សតិប្រធានអាហាររបស់សមថៈអាហាររបស់វិបស្សនាកាយកម្ម3វិជ័យកម្ម4នឹងឯងវាយ៉ាងម៉េចដែលអាហាររបស់វីរតិនៅក្នុងមហាកុសលនៃលោកុត្តរៈមានចឹងមានចឹងហើយសមថៈចាប់ផ្ដើមឧបចារៈនៅក្នុងមហាកុសលនឹងតើឧបចារៈថ្នាក់ណាខ្លះកម្មដ្ឋានណាខ្លះដែលឡើងពីឧបចារៈទៅក្នុងអបនាបានត្រឹមបឋមឈានដើម្បីបានបឋមឈាននោះត្រូវកម្មផានាដែលប្រកបទៅដោយនិមិត្តយ៉ាងដូចម្តេចខ្លះដែលជាបរកម្មនិមិត្តឧបហនិមិត្តបដិធិគនិមិត្តកម្មផានាខ្លះត្រូវការបដិធិគនិមិត្តដើម្បីបានអបនាចិត្តដែលយោគីត្រូវតែស្គាល់ទាំងបដិធិគនិមិត្តស្គាល់នៅក្នុងអង្គនៃឈានហើយមានវស័យណាមានកស័យឬថ្ងៃមុនឬណាទេអូរៀនចឹងហ៎ធ្វើកស័យមុនចូលឈានធ្វើឈានចូលមុនកស័យនឹងឈួតអស់ទៅមិនទាន់បានធ្វើហោះផ្លាច់ឈួតហើយអញ្ចឹងបឋមឈានមួយបើអាណាបានសតិតបតែមានអបណាមួយនឹងបដិភិគនិមិត្តហើយយោគីត្រូវតែស្គាល់អង្គឈានច្បាស់វិតកវិចារៈបៃតិសុខឯកកតានឹងបើអត់ស្គាល់ច្បាស់ដោយសតិដោយបញ្ញាទេក៏អត់អាចស្គាល់នៅនិវរណៈដែលជាគ្រឿងបិទបាំងនោះបានឡើយដល់តែស្គាល់ច្បាស់ហើយត្រូវយ៉ាងម៉េចទៀតបានអាចទៅជាបឋមឈានថាទៅវឹកហាត់នៅក្នុងវស័យទាំង5នឹងច្បាស់លាស់វឹកហាត់នៅវស័យនឹងច្បាស់លាស់ហើយបានសម្រេចនៅបឋមឈានត្រង់មាននិមិត្តផលបដិភិគនិមិត្តផលអង្គឈានផងវស័យផងឈ្មោះថាបានសម្រេចនៅក្នុងបឋមមជ្ឈិមត្រូវមានអញ្ចឹងក្នុងការវឹកហាត់នៅវស័យនោះត្រូវមានពិធីសាសក្នុងការវឹកហាត់ទៀតក្នុងការស្គាល់នៅក្នុងអង្គឈានវិតកវិចារៈបៃតិសុខឯកតានឹងត្រូវស្គាល់ទៀតមិនគាត់ទៅវិតកវិចារៈបៃតិសុខឯកតាប៉ុណ្្នឹងឯងត្រូវដឹងអង្គមួយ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 ដែលវាតោងទាញនៅក្នុងបដិភិគនិមិត្តវាអាស្រ័យជាមួយនឹងចិត្តទៅក្នុងអារម្មណ៍តែមួយនឹងតើអង្គឈានមួយមួយនឹងវាកើតជាមួយនឹងចិត្តព្រោះអង្គមួយមួយនឹងសតចេតសិកអញ្ចឹងវាកើតជាមួយនឹងចិត្តដែលចិត្តតោងទាញនៅក្នុងខ្យល់ដង្ហើមចេញចូលនឹងនិមិត្តនោះតើជាបដិភិគនិមិត្តនោះតើចិត្តនឹងវាស្ងប់របៀបម៉េចបានដោះនៅអង្គឈានវិតកវិចារៈបៃតិសុខឯកកតានោះតើអង្គឈានវិតកវិចារៈបៃតិសុខឯកកតានៅក្នុងបដិភិគនិមិត្តយ៉ាងម៉េចបានអតិថានបានតាមប្រាថ្នានឹងអតិថានវស័យតាមប្រាថ្នានឹងវុទ្ធានវស័យចិញ្ចាបានតាមបំណងតាមប្រាថ្នានឹងអវជ្ជនវស័យនឹកយ៉ាងម៉េចបានស្ទាត់បានសមាបច្ចនវស័យចូលយ៉ាងម៉េចបានត្រឹមតែ
មួយដង្ហើមចូលមួយដង្ហើមចេញចូលបាន5នាទីចូលបាន10នាទីចូលបានបច្ចវេកណៈវស័យនឹងពិចារណាលះយ៉ាងម៉េចដូចម្តេចទើបវាដាច់ពីបឋមឈានហើយទៅចូលទៅក្នុងឧបចារៈនៃទុតិយឈានមុននឹងឡើងចូលទៅក្នុងអបណានៃទុតិយហ្នឹងវាសិតតែមានរូបមន្តទាំងអស់ណាមានរូបមន្តទាំងអស់នៅកិច្ចការទាំងឡាយនេះអញ្ចឹងត្រូវការបទពិសោធន៍ក្នុងការពងត្រូវនៅសភាវៈទាំងអស់ហ្នឹងអញ្ចឹងត្រូវការយើងប្រតិបត្តិទៅលើគោលការណ៍នៃវត្តប្រតិបត្តិនឹងជ្រាបតិចដងតិចដងទៅលើបទពិសោធន៍របស់ធម្មជាតិដែលត្រូវបត់បង្ហាញអញ្ចឹងអនុសតិអសោកសិនព្រំពហិធរលហូតទៅសិតតតតងទៅក្នុងសមថវិបស្សនាតើចេញរបៀបម៉េចពីសមថទៅអនុសតិមានឧបចារៈចេញពីឧបចារៈទៅក្នុងវិបស្សនាតរណវិបស្សនាថ្នាក់ទាបនឹងរបៀបម៉េចពលវៈវិបស្សនាថ្នាក់ខ្ពស់នឹងរបៀបម៉េចវាសិតតែមានគោលចេញអញ្ចឹងហ្នឹងអញ្ចឹងយើងត្រូវសិក្សានៅគរុកុសលនេះដើម្បីឲ្យតម្រង់នៅគោលការណ៍ឲ្យច្បាស់លាស់របស់ធម្មាចារ្យនេះមួយនឹងមួយដើម្បីធ្វើនៅវិក្រិតកាឲ្យវាសុក្រិតទៅតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលយើងបានធ្លាប់ដកពីសោទៅតាមបពរិយ័តនៅក្នុងបត្រៃបិដកអដ្ឋកថាតើមានបទពិសោធន៍ដើម្បីតនីអះអាងថាធ្វើនេះត្រឹមត្រូវអត់ប្រហែលទេអត់ស្មាននេះអត់ថាតាមគេទេត្រូវតែជាក់ច្បាស់អញ្ចឹងសមថៈជាអារម្មណ៍បញ្ញត្តិបញ្ញត្តិដែរអត់មានប្រហែលបរមត្ថទេវិបស្សនាជាអារម្មណ៍បរមត្ថគឺបរមត្ថហើយអត់សង្ស័យថានេះប្រហែលបញ្ញត្តិទេរូបបរមត្ថគឺរូបបរមត្ថដែរនាមបរមត្ថគឺនាមបរមត្ថដែរអញ្ចឹងទឹកដីភ្លើងខ្យល់ដែលដំបងរបស់រូបនឹងជាលក្ខណៈបច្ចន្តលក្ខណៈរបស់នាមរូបនឹងវាជាបញ្ញត្តិឬក៏បរមត្ថហើយបើជាបរមត្ថចាប់ពីតណាទៅធាតុ4ទៅជាកលាបៈនឹងចាប់ពីតណាទៅជាកលាបៈបំបែកនៅកលាបៈបំបែកនៅភៈអ្នកនឹងជាបរមត្ថថ្នាក់ណាទៅហ្នឹងតែនឹងជាគោលការណ៍របស់យើងទាំងអស់គ្នាទៅចម្រាញ់តែនឹងបានអាចទ្រទ្រង់ពុទ្ធសាសនានេះព្រោះព្រះអង្គទ្រង់សំដែងអំពីសច្ចធម៌ហើយរូបនឹងមុននឹងរូបចូលនាមនឹងរូបបានប្រមាណរបៀបសមថៈយានិកៈចូលក្នុងរូបបរមត្ថនាមបរមត្ថវិបស្សនានឹងដោយពិធីណាវិបស្សនាយានិកៈនឹងចូលវិបស្សនាដោយពិធីណាដែលមានឧបចារៈឬក៏ខណិកសមាធិឬក៏ឧបចារៈវិបស្សនាយានិកៈនឹងតើកាន់អីជាអារម្មណ៍ចំណុចណាខ្លះអញ្ចឹងខ្ញុំកណាមកស្ដាប់គ្រប់ពេលដើម្បីជួយគ្នាហ្នឹងណាលោកត្រាតែរវល់ក៏អត់រវល់ហើយមកស្ដាប់គេដែរព្រោះរៀនអត់ចេះចប់ទេអញ្ចឹងហ៎អញ្ចឹងស្ដាប់ឲ្យយល់ឲ្យពីអាណាបានសតិក៏ដូចគ្នាអសុខនឹងក៏ដូចគ្នាពួកកាយកតាសតិនឹងយ៉ាងម៉េចអញ្ចឹងសិតតែរឿងសំខាន់ណាស់កាន់យកត្រឹមបណ្ណាកាយកតាសតិដែលលោកកំណត់ត្រឹមតែឧបចារៈកាន់រូបខាងក្នុងឬក៏ខាងក្រៅក
កាយកតាសតិកំណត់ត្រឹមប៉ុន្មានដែលត្រឹមអបណាបឋមឈានតើកាន់រូបខាងក្នុងឬក៏កាន់ក្រៅអច្ឆតតាំងវាបហិទ្ធិវាលោកដាក់អញ្ចឹងអាសុខក៏ដូចគ្នាអាសុខធម្មណានធម្មអាសុខដែលធម្មឧបចារៈអាសុខធម្មានដែលអាសុខធម្មអបណាបឋមឈានតើអាសុខនឹងកាន់យកនៅសវិញ្ញាណិកអសុភៈឬក៏អវិញ្ញាណិកអសុភៈនៅក្នុងអត្តកថាបច្ចៈច្បាស់យ៉ាងណាមកកាន់យកខាងក្នុងឬក៏ក្រៅបាទឧបចារៈខាងក្នុងឬក៏ក្រៅគឺអបណាគឺកំណត់ច្បាស់កសិនដូចគ្នាហ្នឹងណាកសិនក្នុងតណៈពេលណាដែលត្រូវបានសម្រេចនៅក្នុងឈានមួយមួយរហូតដល់អរូបឈាននោះព្រំពហិធម៌ក៏ដូចគ្នាកាន់យកនៅឈានទី1ទី2ទី3នៅក្នុងមេត្តាករណាមុទិតារបៀបយ៉ាងដូចម្តេចដើម្បីនឹងបំបែកនៅសីមាសម្ពាធៈកាន់យកយ៉ាងដូចម្តេចដើម្បីផ្សាយទៅសាធារណៈអសាធារណៈទៅលើបុគ្គលនោះគ្រប់ទិសទាំង10ចូលយ៉ាងម៉េចចេញយ៉ាងម៉េចដកយ៉ាងម៉េចផុតពីព្រំវិហារធរចូលបជ្រៀតនៅអំណងអរងយ៉ាងដូចម្តេចដើម្បីទៅក្នុងវិបស្សនាហើយវិបស្សនានឹងចូលរបៀបម៉េចជាតរណៈវិបស្សនាចូលរបៀបម៉េចជាពលវៈវិបស្សនាអញ្ចឹងយើងអត់សង្ស័យដល់យើងមានបកាយ3ដកនឹងអដ្ឋកថាអញ្ចឹងអត់សង្ស័យទេអត់បំបាច់បកាយគ្នានាំប្របាសអីទៀតយងដោយមានបកាយ3ដកពុទ្ធិការបស់ព្រះអរហន្តនឹងស្រួលមកធៀបកម្មដ្ឋាននឹងដូចគ្នាធៀបកម្មដ្ឋាននឹងថ្នាក់ណាដែលជាឧបចារៈធៀបកម្មដ្ឋាននឹងរបៀបម៉ាដែលអាចចូលទៅក្នុងលក្ខណៈបច្ចន្តលក្ខណៈនៅក្នុងវិបស្សនាហើយធៀបកម្មដ្ឋានរបៀបណាដែលធៀបទាំង4នឹងជាសំណុំនៃកលបៈសត្តកៈរូបនឹងយ៉ាងដូចម្តេចដែលចាត់ចូលជាសត្តកៈរូបនៅក្នុងវិបស្សនាដែលជារូបបរមត្ថជាអវិភោគរូបទាំង8អត់បែកគ្នាយ៉ាងទឹកម៉េចដីម៉េចភ្លើងម៉េចខ្យល់ម៉េចវណ្ណៈម៉េចគន្ធៈម៉េចរសៈម៉េចអោជៈម៉េចទៅឃើញបើមិនឃើញមិនមែនឈ្មោះថាវិបស្សនាទេតើទៅឃើញសន្តតិកោឃើញដោយបច្ចវេគណៈដោយការចម្រើនហ្នឹងហើយដល់ចម្រើនពលត្រូវបានឃើញចឹងបានលោកបានបញ្ជាក់ឲ្យអកតវិចារោអកតੰវិចារោវចរោអត់អាចគិតនឹងការពោលតតែការឃើញជាក់ច្បាស់នៅក្នុងសភាវៈពិតនាមរូបបរិឆេទៈមានទី1ឃើញរូបយ៉ាងណាខ្លះនាមយ៉ាងណាខ្លះរូបនិងនាមបញ្ចូលគ្នាក្នុងយ៉ាងណាខ្លះនាមរូបរបៀបម៉េចខណ្ឌ5របៀបម៉េចអាយតនៈរបៀបម៉េចធាតទាំង18របៀបម៉េចបដិច្ចសមុប្បាទរបៀបម៉េចឥន្ទ្រី22របៀបម៉េចអរិយសច្ចៈទាំង4របៀបម៉េចនៅក្នុងនាមរូបនឹងនៅក្នុងទាំងអស់អារម្មណ៍នៃបកម្មដ្ឋាននឹងទាំងអស់ហេតុបច្ច័យរបស់
នាមរូបរបៀបម៉េចហេតុបច្ច័យរបស់ខណ្ឌ5របៀបម៉េចហេតុបច្ច័យរបស់អាយតនៈរបៀបម៉េចហេតុបច្ច័យរបស់ធាតុទាំង18របៀបម៉េចហេតុបច្ច័យរបស់ឥន្ទ្រីយ៍ទាំង22របៀបម៉េចហេតុបច្ច័យរបស់បដិចសមុប្បាទដូចបដិចអង្គទាំង12និងហេតុបច្ច័យនៅក្នុងអរិយសច្ច4នឹងមើលរបៀបម៉េចសមសនញ្ញាណនាមរូបនឹងស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តារបៀបម៉េចខណ្ឌ5នៅក្នុងអនិច្ចំទុក្ខំអនត្តាមើលរបៀបម៉េចអាយតនៈ12ដែលស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តារបៀបម៉េចធាតុទាំង18ស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តារបៀបម៉េចឥន្ទ្រីដែលស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តាឥន្ទ្រីដែលជាលោកយៈឥន្ទ្រីដែលលោកវតរៈស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តារបៀបម៉េចបដិច្ចសមុប្បាទដែលស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តារបៀបម៉េចអរិយសច្ច4ដែលស្ថិតនៅក្នុងអរិយទុក្ខំអនិច្ចំទុក្ខំអនត្តារបៀបម៉េចមើលយ៉ាងស្រួលទេបងច្បាស់ហើយណាបើថាកិច្ចទាំងអស់ហ្នឹងគឺអាស្រ័យលើធម្មវាចាកណាអត់ចេះទេបើតែកណាដឹងខុសដឹងត្រូវណានិយាយខុសខុសហើយថាត្រូវត្រូវហើយលែងឲ្យខុសថាត្រូវលែងឲ្យត្រូវថាខុសហើយយ៉ាងការតែពិនិត្យទៅមើលក្នុងមនោទ្វារាវចនៈនឹងដែលមានចិត្តចេតសិកហតយវធុចិត្តប្រមាណរូបប្រមាណដែលមួយគណៈចិត្តដែលកើតរលត់នៅក្នុងមនោទ្វារនឹងនៅក្នុងចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវវិញ្ញាណកាយវិញ្ញាណនោវិញ្ញាណនឹងសម្បតិឆណៈនឹងប្រមាណសន្តិរណៈនឹងប្រមាណវោថាបណៈនឹងប្រមាណជាវ័នទី1ទី2ទី3ទី4ទី5ទី6ទី7នឹងក្នុងគណៈចិត្តនឹងនាមរូបនឹងវារលត់ប្រមាណបានវាទៅយ៉ាងកើតតទាលំគណៈទី1ទី2ដែលវារលត់ទៅក្នុងពវៀងពវៀងចូលទៅក្នុងមនោទ្វារមនោទ្វារចូលទៅក្នុងជីវ័ននៃមនោទ្វារនោះវិញទី1ទី2ទី3ទី4ទី5ទី6ទី7នឹងនៅក្នុងហតិយៈដែលជាទីអាស្រ័យរបស់រូបផងនាមផងនោះប្រមាណដែលយើងហៅថាវិបស្សនានោះទៅតាមទ្វារតាមអារម្មណ៍អញ្ចឹងបានកម្មភិរភាពណាស់យាយយងតាមនាមចាស់គ្រប់ព្រះអង្គកម្មភិរភាពណាស់ជ្រាវជ្រៅល្អិតគួរជាទីជ្រះថ្លាក្នុងឋានៈជាព្រះសង្ឃគ្រប់ព្រះអង្គសៃលវ័នសៃលវតីបានសិក្សានៅធម៌ដ៏ឧត្តមរបស់ព្រះសម្មាសម្ពុទ្ធនេះដើម្បីញ៉ាំងជាទីជ្រះថ្លាដល់ខ្លួនយើងបានផ្កល់ត្រូវផងដល់សត្វលោកដែលប្រាថ្នារួចចាក់ទុកប្រាថ្នាចង់បានសេចក្តីសុខសេចក្តីចម្រើននិងជាប្រយោជន៍ទៅតាមអាវាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រូជាម្ចាស់អញ្ចឹងយើងសិក្សា20ថ្ងៃ7អត់ឈប់ផង7ហ្នឹងអញ្ចឹងយាយយមកាលណាមចាក់គ្រប់ព្រះអង្គទៅមានសភៅមានបិចអញ្ចឹងហ៎អត់ឲ្យមកគាត់ទៅបិទភ្នែកគ្រប់ម៉ោងទេមកសួរមកសាក់សួរអត់ចេះចាំយកប្រៃបិចដកមកបង្ហាញគ្នាមកអញ្ចឹងហ៎ហ្នឹងហ៎ឲ្យអស់សង្ស័យមើលអញ្ចឹងទេអត់ធប់ពិតធម៌មែនអត់បានទេតែបិចដកនៅតាណាអត្ថកថានៅតាណាមកបង្ហាញគ្នាមកហើយយើងអនុវត្តតទៅទៀតហើយគណៈចិត្តនិងមនោទ្វារាវចនៈនឹងយ៉ាងម៉េចបរកម្មជាវ័ននឹងជាយ៉ាងម៉េចឧបចារៈនឹងយ៉ាងម៉េចអនុលោមនឹងយ៉ាងម៉េចគោតភੂនឹងយ៉ាងម៉េចដែលនៅក្នុងឧបចារៈ
ដែលនៅក្នុងបឋមឈានព្រមទាំងមនោទ្វាបរកម្មជីវ័នឧបចារៈអនុលោមពុទ្ធភពមើលរបៀបម៉េចដែលទៅក្នុងអបណ្ណានៃបដិភិកនិមិត្តនៃបឋមឈាននោះទុតិយឈានតតិយឈានចតតឈានអរូបឈានផងហើយមនោទ្វាចេញរបៀបម៉េចទៅក្នុងបរកម្មជីវ័នឧបចារៈជីវ័នអនុលោមពុទ្ធភពព្រមទាំងអបណ្ណានៅក្នុងវិបស្សនាយ៉ាងណាសត្វមានពុទ្ធិកាពង្រៀនទាំងអស់ហើយនៅក្នុងថ្នាក់មជ្ឈុំថ្នាក់ឧត្តមនឹងទាំងអស់ហើយទាំងអស់នឹងឯងអញ្ចឹងនេះគាត់ណាជាគោលមួយសម្រាប់ប្រគេនដល់ព្រះធម្មាចារ្យតិចនិយាយអញ្ចឹងដែរមកពរៀនចុះគឺទៅតែទៅតាមលំដាប់សំណាងបានណាបើកកំពុងកញ្ចក់មុនអញ្ចឹងណានឹងកំពុងកញ្ចក់ឲ្យដឹងទឹះដៅដោយជំនួយដល់ព្រះធម្មាចារ្យគ្រប់ព្រះអង្គគ្រប់រូបដែលទៅប្រតិបត្តិណាប្រតិបត្តិអញ្ចឹងការសិក្សានិងការស្វែងយល់ទាំងនៅក្នុងប្រទេសទាំងក្រៅប្រទេសអត់មានបានអីបានតិចតួចប៉ុណ្ណឹងគាត់តែប្រគេនចែកជូនដល់ប្រកាណាមចាស់គ្រប់ព្រះអង្គយត្តយោទាំងអស់ដើម្បីឲ្យបានជ្រាបច្បាស់នៅក្នុងពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធនិងវាចាដែលព្រះអរហន្តលោកពូលហើយមាននៅក្នុងគម្ពីរវិសុទ្ធិមគ្គហើយយើងរៀនតាមគម្ពីរវិសុទ្ធិមគ្គជួនកាលពូលខុសគម្ពីរវិសុទ្ធិមគ្គក៏មានដែរតើទៅពិនិត្យមានឧបករណ៍របស់វិសុទ្ធិមគ្គ9ក្បាលនឹងក៏ពិនិត្យឯងទៀតតើទៅពិនិត្យឲ្យពិនិត្យទៀតស្រួលដល់ឥឡូវនេះអ្នកមានអាអី iPad មាន Facebook អីនឹងសើចមើលព័ត៌វិន័យនឹងអូច្រើនណាស់ស្រួលមើលកុំឲ្យតែសើចមើលរូបភាព Facebook បើកបិទបើកបឹកនោះតើតើកិលេសទេអាហ្នឹងហ្នឹងហើយយាយណោះតិចថតតិច selfie នឹងកើតតែកិលេសទេតិចបោះបន្តិចអីនឹងអត់បានអីទេពិនិត្យទៅលើគេរូបបានន័យថាការសិក្សាទាំងព្រះបរិយត្តិបប្រតិបត្តិទាំងអន្តរជាតិទាំងជាតិទាំងអន្តរជាតិគេចែករំលែកនៅចំណេះចេះដឹងឲ្យបានជុលទាំងអស់គ្នាដើម្បីនឹងយើងងាយស្រួលរៀបចំនៅបឋមមាចាដាក់តខេតមួយមកប្រជុំនៅខេតនឹងមួយឲ្យច្បាស់លាស់គ្រប់គ្រាន់ណាឧបមាទៅកំពង់ចាមមួយឲ្យតែច្បាស់លាស់នឹងមកខេតកំពង់ចាមតាម100អ្នក200អ្នកនឹងពង្រៀនល្មមបាច់មកដល់ពុទ្ធមណ្ឌលទេយ៉ាងហ្នឹងព្រះអង្គគ្រូឧត្តមមានជ័យយ៉ាងរៀបចំនៅកន្លែងកូនសិស្សតាំងពីប្រសពតាំងពីមុនមកទៅបន្ទាយមានជ័យនឹងរកមកចូលរួចអញ្ចឹងបាទផ្នែកហ្នឹងទៅឆ្ងាយពេកពិបាកមកនេះរៀនទៅនៅក្នុងឧត្តមមានជ័យគឺសំពួរឬក៏ថ្នាក់ខ្ពស់មិនអាចទៅរួចបញ្ជូនមកណាណាបញ្ជូនពួកថ្នាក់ឧត្តមណាអីហ្នឹងមានសេចក្តីសង្ស័យខ្លះគឺបញ្ជូនមកណេះបានអញ្ចឹងត្រូវតែពង្រឹងពីពួកដើម្បីឲ្យសល់នៅភុនធានរបស់យើងខ្លះពួកសង្ខារហ្នឹងវាអត់ទៀងអាត្មាអីនេះនៅក្មេងៗងាប់មុនចាស់ហ្នឹងវាមានណាពួកមានគំរូឲ្យមើលប្រសពលោក47គាត់និយាយណាលោកសុគត47ហ្នឹងយាយយងចឹងហ៎ហ៎
អើ47តាមើលអត់ដឹងថាយើងជាកូនសិស្សនឹកឃើញអត់ណាគឺ80ទេនោះប៉ុន្តែ47លោកតាបាត់ទៅអញ្ចឹងហើយអាត្មាប្តីញាតិញោមប្តីទៀងអញ្ចឹងហើយយើងទុកឲ្យកូនចៅយើងចំនួនព្រួយឲ្យធေါ်ច្បាស់ពីនេះសំខាន់ឲ្យអាចពង្រៀនតពួកខេតមួយមួយអស់ពីធម្មាចារដែលចាស់ចាស់ទៅអស់ហ្មងអស់ហ្មងយ៉ាងណាអស់ហ្មងតកែវមួយអស់ពីលោកតាមាសឈួនអូអ្នកណាដាក់អត់បានជាអស់ត្មងនឹងអស់អញ្ចឹងយើងពិបាករឿងភុនធាននេះ19ឆ្នាំហើយអត់មានពកអីមួយទៀតអញ្ចឹងដាក់ឥឡូវហ្នឹងសម្ដេចពោធិវៈអង្គផ្សេងតើឥឡូវតន់តែងតាំងចៅអធិការទេចាំឲ្យពុទ្ធមណ្ឌលរកអង្គណាយើងក្មេងបន្តិចអង្គក៏មកចាក់ពេកតែជាហ៊ឺអៅអត់ពោតន់បានផងឲ្យមានសមត្ថភាពទាំងគ្រប់ក្រងចៅអធិការឲ្យជាប្រធានមជ្ឈមណ្ឌលនៅទីនំត្មងយ៉ាងណាលោកចាំយើងដែរហើយសង្ឃឹមលោកចាស់ពុទ្ធអង្គហ្នឹងហើយកណាត់ទៅតែឯងមិនកើតឲ្យទៅទៅទៀតឡើយទៅចាំសារហ្នឹងបាត់ទៀតឡើយហ្នឹងអត់ខ្វល់ទេណានេះទៅចាំតណាក៏បានដែរអត់សូវជាប់ជើងបានទេប៉ុន្តែអត់តាន់ទៅដោយសារយាយយាយអត់តាន់តាតាប្រសងខ្លះលោកអត់តាន់ចប់នៅសមថវិបស្សនារបស់អង្គរបស់គាត់ហ្នឹងឲ្យដល់គូដៅមួយអញ្ចឹងតតែយើងបកហាត់ឲ្យមែនតែនទៅត្រឹមតែ3ឆ្នាំចប់ដោយស្រួលនឹងធររៀនមែនតែនបើថារៀនលេងលេងទេ20ឆ្នាំក៏នៅប៉ុណ្្នឹងដែរក៏អត់អាចបានសម្រេចអីដែរអញ្ចឹងតតែមែនតែនតតែច្បាស់លាស់ពីធោះធរនេះជាសច្ចៈធរអាណាបានសតិគឺជាមេរៀនរបស់ព្រះអញ្ចឹងតតែយើងរៀនឲ្យត្រឹមត្រូវទៅតាមពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់បានដឹងច្បាស់ថាអូអាណាបាណសតិនឹងបរកម្មនិមិត្តម្ចេះឧបហនិមិត្តម្ចេះអបនាបដិភិកៈនិមិត្តម្ចេះក្នុងបឋមឈានម្ចេះក្នុងទុតិយឈានម្ចេះតតិយឈានម្ចេះចតុតិឈាននឹងអាចរងាប់កាយសង្ខារបានម្ចេះកាយស្ងប់ចិត្តឧបេក្ខានឹងម្ចេះឧបេក្ខានៅក្នុងអាណាបានសតិជាបាតរបស់វិបស្សនានឹងវាមានប្រព្រឹត្តទៅដោយគុណរបស់វាអ្នកកម្មបតិធម៌នឹងអត់ញាប់ញ័រនៅក្នុងលោកធម៌អត់ញាប់ញ័រទៅដោយឧបតិចកបច្ចៈទៀតទេអុបេខាដែលកើតពីសតិដោយអាណាបានសតិនេះអ្នកវិរិជាងអត់មានឧបកលេសណាមកជ្រៀតបាននៅពេលណាដែលចិត្តអុបេខាកាយស្ងប់ចិត្តអុបេខានឹងទេពេលដែលបេក្ខានដោយសតិនិងបញ្ញាញាណកលមមអសោកកម្មមិនសោកមិនទុក្ខមិនសោមនោមិនទោមនោអត់មានសោកសឹកសួលទេអុបេក្ខានៅក្នុងអាណាបានសតិកាយស្ងប់ចិត្តឧបេក្ខាដែលកើតពីសតិបរិសុទ្ធនោះខេមាំងចិត្តតាំងចិត្តនឹងឯងស្ងប់ក្រៃលែងណាស្ងប់ក្រៃលែងនៅក្នុងអុបេក្ខានឹងឯងនឹងបានជាបាតរបស់វិបស្សនាអញ្ចឹងយើងពលត្រូវទៅតាមសភាវៈពិតនេះឃើញដោយខ្លួនឯងដោយខ្លួនឯងអញ្ចឹងយើងយកឫសគល់ទាំងអស់ហ្នឹងដើម្បីផ្សព្វផ្សាយនៅពធដល់សត្វលោកទាំងឡាយដែលលោកប្រាថ្នាចង់បានសុខបានចម្រើនជាប្រយោជន៍
ដែលសេចក្តីសុខដែលយើងបានពាល់ត្រូវគ្រប់ព្រះអង្គគ្រប់គ្នាអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំកណារមកភៀមមានបិទេសសោមនស្សរីករាយដល់ក្រៃលែងចំពោះកណារម្ចាស់គ្រប់ព្រះអង្គជាធម្មមេជាដែលមានបទពិសោធន៍និងមានបតីជ្រះថ្លាក្នុងការប្រតិបត្តិក៏ដូចជាសីលវ័នសីលវតីបាសកបាសិកាពុញ្ញាទាំងអស់ដែលមានឆន្ទៈខ្ពស់ដើម្បីត្រង់ត្រាប់ស្ដាប់នៅពធស្វែងយល់នៅក្នុងវគ្គវិក្រិតកាគរុបកសលធ្វើយ៉ាងម៉េចឲ្យមានវិសាលភាពប្រកបទៅដោយវិក្រិតកាគរុបកសលបានទៅជាធម្មាចារ្យដឹកនាំទៅប្រដងដឹកនាំនៅក្នុងសមាធិវគ្គផ្លៃឬក៏ប្រចាំមជ្ឈមណ្ឌលអាចសំដែងបានអាចពយល់បានអាចប្រាប់អំពីសភាវៈពិតក្នុងបានទៅតាមបទពិសោធន៍របស់កណ្ដាលម្ចាស់គ្រប់ព្រះអង្គនិងញោមញាតហើយមានវិសាលភាពនៅក្នុងសភុវិក្រិតកាគរុកុសលដែលដកចេញអំពីបឋមវិបស្សនាមជ្ឈុំបស្សនាដំបស្សនាមជ្ឈុំអាបឋមមជ្ឈុំដំនេះចេញអំពីកពីវិសុទ្ធិមគ្គវិសុទ្ធិមគ្គនេះចេញអំពីប្រត្រៃ3ដកយ៉ាងហេតតគ្នាអញ្ចឹងឫសគល់គឺប្រត្រៃ3ដកបានអាចយើងសិក្សាទៅភាពជឿជាក់ប្រកបពជាបកបទៅដោយសមាទិដ្ឋិអត់រើរុះណាអត់រើរុះហ្នឹងតែអត់រើរុះហើយសង្ឃឹមជឿជាក់មានទីពឹងរស់នៅប្រកបទៅដោយសេចក្តីសុខហើយដោះស្រាយអំពីបញ្ហានៃជីវិតរបស់យើងប្រកបទៅដោយធម៌សំគួរតាមធម៌ដល់តែមានទីពឹងទៀបមរណាហើយជីវិតរបស់យើងមានន័យហើយណាមានទីពឹងហើយលែងភ័យខ្លាចហើយអញ្ចឹងដោយអំណាចនៃគុណធម៌នៃការបើកនៃគរុកុសលមកប៉ុណ្ណេះសូមប្រម៉ែប្រមោទពុទ្ធដំកងការមហាកុសលដែលកើតឡើងអំពីកិច្ចប្រតិបត្តិនៅក្នុងសិលសមាធិនិងបញ្ញារបស់កណ្ដាលម្ចាស់គ្រប់ព្រះអង្គយាទាំងអស់មួយចំណែកដើម្បីឧទ្ទិសថ្វាយចំពោះព្រះអង្គគ្រូផងវិបស្សនាសម្ពឿនកេតតំមោព្រមទាំងព្រះអាចារ្យព្រះកម្មដ្ឋានគ្រប់ព្រះអង្គគ្រប់រូបជាពិសេសអ្នកដែលមានគុណមានមេត្តាបិតាជីដូនជីតាគ្រូឧបជាយាចាញាតិកាគ្រប់សម្ដាននៅក្នុងសង្សារវដ្តទាំងអស់ពពួកសត្វសត្វទាំងអស់ពពួកទេវតាទាំងអស់សូមព្រះអរអនុមោទនានៅបុណ្យកុសលដែលកើតឡើងអំពីការអប់រំចិត្តនេះហើយក៏ញ៉ាំងចិត្តជ្រះថ្លាបង្កើននៅបដិសន្ធិទៅសុខបតិភពជាបរមសុខដោយភយោភាពនិងម្យ៉ាងទៀតសូមប្រគេននៅមហាកុសលដល់ព្រះអង្គគ្រូអនុប្រធានទាំងពីរព្រះអង្គព្រះធម្មាចារ្យព្រះធរណធិរៈគ្រប់ព្រះអង្គនិងសូមជូនពរដល់ធម្មាចារ្យធម្មាចារនីសីលវ័នសីលវតីបាសកបាសិកាទាំងអស់សូមទទួលត្រេកអរអនុមោទនា
នៅបុណ្យកុសលដែលកើតឡើងអំពីការបើកនៅវគ្គឧត្តមដោយចិត្តជ្រះថ្លារីករាយសូមឲ្យព្រះធម៌ដ៏បរិសុទ្ធរបស់អង្គនៃព្រះសម្មាសម្ពុទ្ធបានបដិស្ថានទុកនៅក្នុងដួងចិត្តគ្រប់ព្រះអង្គគ្រប់រូបហើយញ៉ាំងនៅបៃតិនឹងបាមកជាឲ្យរីករាយជ្រះថ្លាក្នុងប្រមចរិយធម៌សិលសមាធិនិងបញ្ញាឆាប់បានសម្រេចនូវគុណធម៌ជាន់ខ្ពស់ដើម្បីជាបច្ច័យរួចចាក់ទុកពោលគឺព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាទាំងសូមអនុមោទនា